បាទជម្រាបសួរប្រិយមិត្តនៅក្នុង Facebook ទាំងអស់ជាទីគោរពស្វាគមន៍ប្រិយមិត្តទី1ថៃឡេងបាទថៃឡេងគឺជាប្រិយមិត្តដែលតែងតែតាមដានទស្សនាជានិច្ចលីណាស៊ីលុចឌួងលៀងស្រេងរ៉ូសជឿនសុខបាទសុតគុណនិងហ៊ួនលីប្រិយមិត្តជាច្រើនរូបដទៃទៀតសុនីវិចិត្រកម្ពុជាលឹមអ៊ីលៀងនិងរងចាំអ្នករហូតព្រឹទ្ធមិត្តស្វាគមន៍ការវិលមកជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំនាម៉ោង9យប់ម៉ោងនៅក្នុងប្រទេសកម្ពុជាសួស្តីនុតរតនានិងសារ៉នបាទស្រីលៀងភីធើដែនដីសុវណ្ណភូមិយូជីលីចន្ទដារានិងផាត្រីលីខ្ញុំសូមណែនាំរបៀបរៈជជែកនៅថ្ងៃនេះដូចតទៅទី1គឺការបង្ហាញប្រធានបទទី2បកស្រាយទី3សំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងប្រធានបទថ្ងៃនេះមាន2សំខាន់សំខាន់ប៉ុន្តែមុននឹងឈានចូលទៅដល់ការបង្ហាញនៅប្រធានបទនិងការជជែកសូមប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតវីដេអូសន្តរាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីណាទីសេងនិងសិនស៊ីថាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនប្រាជ្ញាស្ដាប់ខំវិសនាកើតខួរក្បាលនេះស្ដាប់ហ៊ុនសែនកើតរោគចិត្តប្រធានបទមាន2ទី1អក្សរសាស្ត្រជាតិខ្មែរចិត្តផុតពូជណាខ្ញុំនឹងលើកយកនៅចំណុចសំខាន់សំខាន់នៃការវិវត្តទៅទី2ខ្ញុំនឹងលើកយកអំពីតើប្រទេសមួយបាត់បង់ឯករាជ្យភាពនឹងធ្លាក់ចូលទៅក្នុងនិមត្រួតត្រាបរទេសមានលក្ខណៈយ៉ាងដូចម្ដេចបាទអញ្ចឹងមុននឹងឈានចូលទៅដល់នៃការបកស្រាយចំណុចនេះម្ដងទៀត Andy កូនខ្មែរអង្គរនិងលីកំសុខ share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតបាទវីដេអូសូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះឥឡូវនេះប្រិយមិត្តយើងមានគ្រឿងខ្លែងមួយមុននឹងចូលទៅដល់ប្រធានបទសំខាន់ដែលតាក់ទងទៅនឹងអក្សរសាស្ត្រខ្មែរហើយប្រិយមិត្តបានដឹងហើយរឿងបច្ចុប្បន្ននេះទូទាំងប្រទេសកម្ពុជាពីព្រោះអ្វីដែលខ្ញុំលើកឡើងនេះមិនមែនជារឿងប្រឡោមលោកហើយក៏មិនមែនជារឿងឆ្នៃប្រឌិតតៃនិពន្ធអ្វីដែរគឺជារឿងដែលយើងទាំងអស់គ្នាសុទ្ធតែបានឃើញមានសិល្បករជាច្រើនរូបដែលល្បីល្បីនៅក្នុងប្រទេសកម្ពុជាដែលជាអ្នកពាក់អាវគណៈបកប្រជាជនពាក់មួកគណៈបកប្រជាជនដែលបានត្អូញត្អែការពិតពីការបាត់បង់ក្រុងកំពង់សោមមានតែគណៈបកប្រជាជនតែមួយគត់ដែលងប់ងល់ដឹងថាប្រទេសកម្ពុជាបានបាត់បង់ក្រុងកំពង់សោមប៉ុន្តែពួកគេមិនហ៊ាននិយាយពីព្រោះវាស្ដោះ
លើទ្រូងឯងបងប្អូនឃើញហើយវីដេអូគេចែកផ្សាយល្បីនៅថ្ងៃនេះស្ដីអំពីអ្នកនាងខ្ញងបាទដែលគាត់ប្រើពាក្យមួយឬគេនិយាយ1000ដងមិនស្មើនឹងបានឃើញមួយដងមានន័យថាក្រុងកំពង់សោមឬតែគេនិយាយថាវាបាត់បង់ទៅហើយវាលែងជារបស់ប្រជាជនកម្ពុជាទៅហើយវាមិនស្មើនឹងយើងទៅលេងកំពង់សោមម្ដងកំពង់សោមវាមិនមែនជាប្រទេសចិនតែថ្ងៃនេះយើងឃើញអក្សរមួយដែលចិនគេដាក់ថាប្រទេសចិនជាភាសាខ្មែរនៅខាងលើហើយអក្សរហ្នឹងក៏កំពុងតែល្បីល្បាញនៅក្នុង Facebook ដែរប៉ុន្តែខ្ញុំចង់និយាយការពិតថាវាមិនមែនជាប្រទេសចិនប៉ុន្តែវាជាប្រទេសកម្ពុជាដែលស្ថិតនៅក្រោមនឹមត្រួតត្រាឬអាណានិគមរបស់ចិនដែលចិនជាម្ចាស់ហើយសមុទ្រដែលជាគេមរតកដូនតាទឹកដីប្រជាជនកម្ពុជាបានក្លាយទៅជាកម្មសិទ្ធិរបស់ក្រុមគ្រួសារហ៊ុនសែនកាត់លក់ទៅឲ្យបរទេសចិនបំរើបរទេសចិនក្បត់ប្រជាជនក្បត់ជាតិខ្លួនឯងជាភ័ស្តុតាងសក្តិភាពមួយទៀតយោងតាមលោកសយសុភីបានពោលអះអាងថាសន្តាគារឬក៏ផ្ទះសំណាក់មួយយប់តម្លៃ100ដុល្លារមិនថ្លៃទេនៅសិង្ហបុរីថ្លៃជាងនេះទៅទៀតសម្ដីនេះរឹតតែជាភ័ស្តុតាងមួយបញ្ជាក់ថាក្រុងកំពង់សោមបានបាត់បង់បាត់ទៅហើយប្រជាជនកម្ពុជាដែលមានប្រាក់បៀវត្សជាមធ្យម2000ដុល្លារក្នុងមួយឆ្នាំបើប្រៀបធៀបទៅនឹងប្រជាជនសិង្ហបុរីដែលមានប្រាក់បៀវត្ស80000ចន្លោះពី50000ទៅ80000ដុល្លារក្នុងមួយឆ្នាំប្រជាជនខ្មែរគ្មានលទ្ធភាពទៅក្រុងកំពង់សោមទេប្រជាជនកម្ពុជាអាចត្រឹមតែទៅវិលល្ងាចមិនអាចទៅលំហែមិនអាចទៅសម្រាកពីព្រោះតែផ្ទះសំណាក់ឡើងថ្លៃប្រាក់ខែគ្រូបង្រៀនប៉ូលីសបើអត់ពុករលួយតែមួយខែទៅគេងសន្តាគារឬក៏ផ្ទះសំណាក់នៅក្នុងក្រុងកំពង់សោមបានតែមួយយប់បើសិនជាទៅជាគ្រួសារព្រោះទៅគ្រួសារយើងត្រូវនៅជួលពីបន្ទប់ហើយបន្ទប់កូនបន្ទប់ផ្សេងបន្ទប់ម្ដាយឪពុកកូនតូចផ្សេងអញ្ចឹងបើយើងគិតទៅពីបន្ទប់បើថោកបំផុត100ដុល្លារវាអាល្មមវាអាច120អញ្ចឹងពីបន្ទប់វាចូល240ហើយប្រាក់ខែមន្ត្រីរាជការប្រមាណមានន័យថាទៅលេងក្រុងកំពង់សោមគឺវាថ្លៃជាងទៅលេងនៅបាងកកវាថ្លៃជាងទៅលេងប្រទេសថៃដែលជាបរទេសឯចំណែកទឹកដីដូនតារបស់យើងវាបែរទៅជាកម្មសិទ្ធិរបស់ចិនប្រជាជនខ្លួនឯងអត់មានសមត្ថភាពទៅវិញអានឹងជាភ័ស្តុតាងទី2ភ័ស្តុតាងទី3គឺមិនមែនមានតែខ្ញងទេដែលត្អូញត្អែអំពីការបាត់បង់ទឹកដីកម្ពុជាក្រោមទៅបរទេសដោយសារតែប្រជាជនកម្ពុជាគ្មានលទ្ធភាពទៅកំសាន្តសុសម៉ាត់ដែលជាតារាចម្រៀងនិងជាអតីត
ប្រធានសមាគមសិល្បៈកម្ពុជាក៏បានត្អូញត្អែដូចគ្នាប៉ុន្តែប្រើពាក្យខុសគ្នាគាត់ថាមានខ្មែរតែគាត់មួយទេនៅលើឆ្នេរហ្នឹងសិតតែពួកអាតោហៀអាភ្នែកស្អែកហើយមិនត្រឹមតែសុម៉ាត់ទេសុម៉ាទេមានគណៈបកប្រជាជនមួយចំនួនដែលភ្លាត់មាត់តែគាត់នឹងល្បីខាងជាបចៅគណៈបកសង្គ្រោះជាតិក៏បានចេញវីដេអូឃ្លីបស្នើឲ្យរដ្ឋាភិបាលនិងក្រុមកំពង់សោមជួយកាត់បន្ថយចិនដោយសារតែចិនច្រើនពេកភស្តុតាងទាំងអស់ដោយយោងទៅតាមអវ័យអវ័យដែលយើងបានឃើញដូចដែលខ្ញុំបានរៀបរាប់នេះវាមិនមែនជារឿងប្រឡោមលោកវាមិនមែនជារឿងប្រឌិតទេវាជាសក្ខីភាពបញ្ជាក់យ៉ាងច្បាស់ថាយើងប្រទេសកម្ពុជាបានបាត់បង់ទឹកដីឯករាជ្យភាពនៃក្រុងកំពង់សោមបាត់ទៅហើយដែលខ្ញុំសូមអំពាវនាវឲ្យប្រជាជនកម្ពុជាទូទាំងប្រទេសក្រោកឈរដើម្បីដណ្ដើមយកទឹកដីយើងមកវិញវាគឺជាទឹកដីយើងទាំងអស់គ្នាយើងមានសិទ្ធិទៅប៉ុន្តែរដ្ឋាភិបាលមានតួនាទីបំរើយើងទាំងអស់គ្នាមិនមែនបំរើជនបរទេសបំរើចិនមិនមែនជាកញ្ចាស់បរទេសមិនមែនបំរើបរទេសក្បត់ជនជាតិខ្មែរដែលធ្វើឲ្យទីតាំងនោះคล้ายទៅជាទីតាំងដែលមានតម្លៃថ្លៃខ្ពស់កប់ពពកជាតំបន់រឹសអើងសម្រាប់ប្រជាជនខ្លួនឯងអញ្ចឹងខ្ញុំសូមបងប្អូនយកគំរូតាមប្រទេសបារាំងបច្ចុប្បន្ននៅប្រទេសបារាំងបច្ចុប្បន្នដោយសារតែសាំងឡើងថ្លៃតែបន្តិចប្រជាជនបារាំងទូទាំងប្រទេសបានពាក់អាវពណ៌លឿងប្រឆាំងទៅនឹងរដ្ឋាភិបាលលោកម៉ាក្រុងប្រិយមិត្តបើសិនជាប្រិយមិត្តតាមដានព័ត៌មានអន្តរជាតិនិងព័ត៌មាននៅក្នុង Facebook ជាពិសេសបងប្អូននៅទ្វីបអឺរ៉ុបបងប្អូនច្បាស់ជាដឹងហើយនៅក្នុងទីក្រុងប៉ារីជារៀងរាល់ថ្ងៃប្រហ័សសុខសៅគឺប្រជាជនបារាំងច្រើនកុកកនៅទូទាំងប្រទេសបារាំងបានពាក់អាវលឿងក្រោកឈរដើរតាមផ្លូវដើម្បីប្រឆាំងទៅនឹងការដំឡើងថ្លៃសាំងហើយខ្ញុំសូមអំពាវនាវឲ្យប្រជាជនកម្ពុជាប្រើប្រាស់សិទ្ធិដែលស្របទៅនឹងច្បាប់រដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាគឺអហិង្សាមែនពាក់អាវរូបណាក៏បានអាវអាចារ្យក៏បានឬមិនបាច់អាវក៏បានក្រោកឈរទូទាំងប្រទេសដើរតាមផ្លូវដើម្បីទាមទារយកទឹកដីប្រទេសកម្ពុជាសមុទ្រខ្មែរជាពិសេសក្រុងកំពង់សោមត្រឡប់មកវិញគឺយើងបាត់បង់ហើយណាយើងមិនអាចឲ្យហ៊ុនសែនគណៈបកប្រជាជនកម្ពុជាយកជាតិយើងទៅកាត់ទៅពុះលក់បំរើបរទេសក្បត់ជាតិបើយោងតាមប្រសាសន៍ដ៏ខ្ពង់ខ្ពស់របស់ឯកឧត្តមហ៊ុនម៉ាណែតបានបញ្ជាក់យ៉ាងច្បាស់ថាឯកឧត្តមនឹងមិនអត់ឱនឲ្យនរណាដែលបំរើបរទេសក្បត់ជាតិក្បត់ប្រជាជនឡើយដូច្នេះខ្ញុំជឿថាបើយោងតាមហ៊ុនម៉ាណែតណាប្រជាជនកម្ពុជាត្រូវក្រោកឈរជាមួយហ៊ុនម៉ាណែតដើម្បីកម្ចាត់អ្នកដែលកាត់ទឹកដីលក់ទឹកដីឲ្យបរទេសជាពិសេសយើងយកគំរូ
ទៅតាមប្រទេសប្រជាធិបតេយ្យសេរីពហុបកប្រទេសលទ្ធិប្រជាធិបតេយ្យសេរីពិតប្រាកដដែលពួកគេប្រើប្រាស់ស្របតាមច្បាប់រដ្ឋធម្មនុញ្ញគឺធ្វើណេះដើរតាមផ្លូវក្រោកឈរដោយអហិង្សាដើម្បីដណ្ដើមយកទឹកដីយើងមកវិញបើមិនយ៉ាងដូច្នោះទេនៅថ្ងៃអនាគតនៅក្នុងក្រុងកំពង់សោមបងប្អូននឹងបាត់បង់ជាស្ថាពរតម្លៃផ្ទះសំណាក់មួយបន្ទប់អាចឡើងដល់500ដុល្លារមិនយូរមិនឆាប់ទេហើយតំបន់នោះវាមានសុខសាន្តសុខសុវត្ថិភាពតែសម្រាប់ក្រុមគ្រួសារហ៊ុនសែនគណៈបកប្រជាជនអ្នកមាននិងមន្ត្រីពុករលួយនៅក្នុងខេត្តកំពង់សោមហើយនឹងប្រជាជនដែលបានទទួលផលបន្តិចបន្តួចអំពីការលុបដីតែប៉ុណ្ណោះភ័ស្តុតាងបញ្ជាក់មួយយ៉ាងច្បាស់ទៅទៀតនៅថ្ងៃនេះគឺយោងតាមប្រសាសន៍របស់ឯកឧត្តមបណ្ឌិតសុកទូចឯកឧត្តមបណ្ឌិតសុភាចារសុកទូចបានលើកឡើងអំពីភាពលុបសមុទ្រការលុបសមុទ្រនិងភាពអសមត្ថភាពនៃមន្ត្រីហើយសុកទូចបានលើកនៅចំណុចគួរឲ្យចាប់អារម្មណ៍មួយថាចិននៅស្រុកខ្មែរត្រូវគោរពច្បាប់ខ្មែរត្រូវប្រើច្បាប់ខ្មែរការលើកឡើងរបស់សុកទូចនេះបើយើងមើលទៅនៃបញ្ច្រាស់វាមានន័យថាចិនមកស្រុកខ្មែរអត់គោរពច្បាប់ស្រុកខ្មែរទេហើយចៅហ្វាយខេតចៅហ្វាយស្រុកនិងរដ្ឋាភិបាលគណៈបកប្រជាជនកម្ពុជាបែរទៅជាលុបច្បាប់ខ្មែរឲ្យទៅចិនហើយចិនជាអ្នកបញ្ជាក្បាលតាមរយៈលុយដូចដែលខ្ញុំបានលើកឡើងធ្លាប់និយាយអំពីអាណានិគម2បាទអាណានិគមពីដើមនិងអាណានិគមបច្ចុប្បន្នអាណានិគមបច្ចុប្បន្នគឺគេប្រើលុយចិនប្រើលុយបញ្ជាកងទ័ពជិះឡានខម៉ូណូបនិងរាជការរដ្ឋហើយនឹងបញ្ជាប្រព័ន្ធរដ្ឋបាលធ្វើឲ្យចៅហ្វាយខេត្តទាំងអស់នៅក្នុងប្រទេសកម្ពុជាលែងបំរើជាតិវាយប្រជាជនតឡាកែចាប់ប្រជាជនដាក់គុកទៅបំរើចិនដែលផ្ទុយទាំងស្រុងពីប្រសាសន៍របស់ឯកឧត្តមហ៊ុនម៉ាណែតដែលប្រកបដោយគតិបណ្ឌិតដ៏ខ្ពង់ខ្ពស់ថាមិនអត់ឱនឲ្យជន់បំរើបរទេសឯជន់បំរើបរទេសដែលហ៊ុនម៉ាណែតចង់កំចាត់គឺជាជន់បរទេសនៅក្នុងប្រឡោមលោកដែលនិពន្ធនិងដឹកនាំរឿងសរសេរដោយសម្ដេចអគ្គមហាសេនាបតីនាយជួនសែនដែលវាអត់ដែលមានកើតការពិតនៅក្នុងប្រទេសកម្ពុជាឯជន់ក្បត់ជាតិកាត់ទឹកដីលុបជាតិឲ្យបរទេសពិតប្រាកដគឺគណៈបកប្រជាជនកម្ពុជាយើងឃើញជាក់ស្ដែងសំបីតែនរណានរណាក៏ដោយឲ្យតែទៅក្រុងកំពង់សោមសុទ្ធតែបានអះអាងអំពីការបាត់បង់សមុទ្រខ្មែរអានេះគឺជាអ្វីដែលខ្ញុំរៀបរាប់ពីពណ៌នាពីព្រឹត្តិការណ៍ដែលបានកើតមាននៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នបើអត់មានប្រឌិតអីទេយោងតាមខ្ញងយោងតាមសុខម៉ាត់សុខម៉ាច់បាទយោងតាមសុខទូចយោងតាមចវាយខេតយោងតាមការលុបបង់ព្រិចទុបយោងតាមការលុបសមុទ្រមនុស្សយោងតាមជីសភារាយោងតាមបងប្អូនណែណែអមៃអថោងបាទអមៃអថោងក៏ពើនៅណែក្របីស៊ីស្រូវបងមិនសូវហ៊ានដេញក្របីដល់ចេញបងដេញឲ្យស្រីមើលបាទគឺក្រុមដែលទៅពេលគេលុបសមុទ្រគេលុបសមុទ្រហើយនឹងពេលដែលហ៊ុនសែនបញ្ជាមែនទេឲ្យទៅចាត់វិធានការពួកគេទៅប៉ុន្តែប្រិយមិត្តណាក្រោយពេលដែលលុបសមុទ្រនោះខ្ញុំធ្លាប់ចេញវីដេអូឃ្លីបមួយបែរជា2-3ខែមុនខ្ញុំថាគេអត់កាយទេអ្ហ្មិចចឹងពីព្រោះសាលាក្រុងនិយាយថាលុបសមុទ្រនោះមិនមែនខុសច្បាប់ទេគឺខុសបច្ចេកទេសអានឹងប្រឆាំងជាមួយហ៊ុនសែនណាហ៊ុនសែនឲ្យកាយ
លុបខុសច្បាប់និងខុសបច្ចេកទេសគឺខុសគ្នាបងប្អូនលុបខុសច្បាប់មានន័យថាអ្នកលុបត្រូវតែកាយហើយទទួលទោសលុបខុសបច្ចេកទេសមានន័យថាលុបនឹងវាអាចទាបពេកវាអាចខ្ពស់ពេកឬក៏វាអាចលុបតិចពេកដូចបងប្អូនធ្វើផ្ទះខុសបច្ចេកទេសនឹងធ្វើផ្ទះខុសច្បាប់ខុសនេះធ្វើផ្ទះខុសបច្ចេកទេសមិនមែនបងប្អូនឈប់ធ្វើទេបងប្អូនកែឆ្នៃឲ្យវាស្របទៅតាមបច្ចេកទេសអញ្ចឹងការលុបសមុទ្រនេះវាអាចមិនមែនមួយកន្លែងទេអនាគតនៅក្នុងប្រទេសកម្ពុជាអាចនឹងមានការលុបសមុទ្រហើយផ្ទៃសមុទ្រដ៏ស្រស់ស្អាតរបស់ប្រទេសកម្ពុជាយើងនេះដែលនៅជាប់ឆ្នេរសមុទ្រនឹងលែងខ្លាយទៅជាសម្បត្តិធម្មជាតិគឺវាអាចនឹងខ្លាយទៅជាផ្ទះល្វែងសន្តាគារភោជនីយដ្ឋានរបស់ជនបរទេសបាត់បង់សម្រស់ធម្មជាតិនៅលើផ្ទៃសមុទ្រនឹងគឺអាចសិតទៅជាអាគារតែម្ដងនេះបងប្អូនដែលផ្ទុយអំពីច្បាប់រដ្ឋធម្មនុញ្ញនៃប្រជាជាតិកម្ពុជាគឺសមុទ្របងប្រែកអូនឹងលុបមិនបានទេចុះហេតុអីបានជាគណៈបកប្រជាជនលុបបានក្បត់ជាតិអាស៊ីណាទុយនឹងផ្កាយស្រអាប់បាសូមអំពីវនីឲ្យបងប្អូនយើងក្រោកឈរនេះដើរតាមផ្លូវបាទឈឺចាប់យើងត្រូវឈឺចាប់ចំពោះការបាត់បង់ទឹកដីដែលធ្លាក់ចូលទៅក្នុងនឹមត្រួតត្រានៃអាណានិគមបរទេសលីមអ៊ីលៀងឥឡូវយើងឈានចូលទៅដល់ប្រធានបទទី1គឺអក្សរសាស្ត្រខ្មែរចិត្តផុតពូចទី1ម៉ាខ្មែរអង្គរខ្ញុំឲ្យបងប្អូនមើលទស្សនវិជ្ជាទូទៅនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នការវាយផ្លាកគឺខុសច្បាប់ការវាយផ្លាកយីហោគឺខុសច្បាប់អាណាធិបតេយ្យដោយប្រទេសបាត់បង់ឯករាជ្យភាពឥឡូវយើងបាត់បង់ឯករាជ្យភាពហើយហេតុអីបានជាខ្ញុំថាវាយផ្លាកយីហោខុសច្បាប់បងប្អូនដែលធ្លាប់រស់នៅប្រទេសថៃក្តីប្រទេសយួនក្តីប្រទេសជប៉ុនក្តីប្រទេសអាមេរិកក្តីប្រទេសបារាំងក្តីឬក៏ប្រទេសកម្ពុជាក្តីបងប្អូនត្រូវគិតថាផ្លាកយីហោគឺគេវាស់ណាអក្សរគឺគេវាស់ឲ្យសរសេរហើយផ្លាកយីហោនីមួយនីមួយសុទ្ធតែឆ្លងកាត់ក្រសួងពាណិជ្ជកម្មឬក៏ក្រសួងត្រួតពិនិត្យបើនៅក្នុងខេត្តគេមានមន្ទីរដើម្បីត្រួតពិនិត្យផ្លាកយីហោហើយបើផ្លាកយីហោនោះកាន់តែធំសរសេរអក្សរកាន់តែធំបង់ពន្ធកាន់តែថ្លៃណែប្រិយមិត្តខ្ញុំអត់ដឹងថាតើតាទីសេងនៅប្រទេសកម្ពុជាយើងអនុវត្តច្បាប់នឹងដែរអត់ទេបើមានការអនុវត្តច្បាប់ផ្លាកយីហោយ៉ាងពិតប្រាកដមានន័យថារដ្ឋាភិបាលកំពុងតែយកជើងទៅជន់ឈ្លីអក្សរសាស្ត្រខ្មែរហើយស្រណោះណាស់អក្សរសាស្ត្រខ្មែរយើងនឹងវិនិច្ឆ័យផុតពូជដោយសារតែគណៈបកប្រជាជនកម្ពុជាដែលបងប្អូនត្រូវតែក្រោកឈរឡើងដើម្បីបញ្ចប់របបជិះជាន់បំផ្លិចបំផ្លាញជាតិនិងលុកជាតិឲ្យស្របទៅនឹងប្រសាសន៍របស់ឯកឧត្តមហ៊ុនម៉ាណែតឥឡូវបងប្អូនចំណុចទី1ដែលខ្ញុំនិយាយរឿងការត្រួតពិនិត្យទៅលើផ្លាកយីហោមកចន្ទរទ្ធីចំណុចទី2ទីសេបើការត្រួតពិនិត្យទៅលើផ្លាកយីហោមានការធ្វើត្រឹមត្រូវស្របទៅនឹងច្បាប់
គេត្រូវមានទម្រង់បំពេញសំណុំបែបបទអាទម្រង់បំពេញសំណុំបែបបទហ្នឹងគេត្រូវមានថាអូខ្ញុំឈ្មោះសូនតារាម្ចាស់ហាងស្អីយឹងទៅម្ចាស់ហាងផ្ការីកគ្រប់រដូវណាម្ចាស់ហាងអត្រឹមត្រូវបាទលោកភេសជ្ជៈទឹកតែផ្សេងផ្សេងបានដាក់ឈ្មោះហាងសូមបើកផ្លាកយីហោហាងដែលមានអាស័យដ្ឋាននៅកន្លែងនេះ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 មានទំហំប៉ុណ្ណេះដែលមានឈ្មោះថាណាតារាអាត្រឹមត្រូវនៅពេលណាដែលយើងដាក់ទៅហ្នឹងពេលហ្នឹងហើយដែលគេត្រូវត្រួតពិនិត្យទៅលើផ្លាកហ្នឹងតើផ្លាកមានទំហំប៉ុន្មានត្រូវបង់ពន្ធប៉ុន្មានត្រូវអក្សរខ្មែរប៉ុន្មានអក្សរបរទេសហ្នឹងអក្សរអីខ្លះអក្សរខ្មែរអក្សរបរទេសវាមានចិនវាមានថៃវាមានអង់គ្លេសអីចឹងទៅពេលហ្នឹងហើយដែលគេត្រូវត្រួតពិនិត្យអក្ខរាវិរុទ្ធអក្ខរាវិរុទ្ធក្រោយពេលដែលអ្នកនឹងបោះផ្លាកឃើញអក្សរនឹងចេញហើយគេក៏ចេញពុំអក្សរនឹងគេឯកភាពឬមិនឯកភាពគេធ្វើកុងត្រាដើម្បីសម្រាប់អ្នកឯងបងពុនពណ៌អីគេដឹងទាំងពណ៌ទៀតណាមុនទីមួយមួយគេដឹងទៀតក្រោយមកទៀតគេយកផ្លាកនឹងទៅបោះពុំឲ្យស្របទៅនឹងអក្សរនឹងទំហំក្រោយពេលដែលហាងនឹងផ្លាកនឹងបោះពុំហើយគឺគេមានកយឬក៏មន្ទីរចុះត្រួតពិនិត្យគេសួរថាតើអក្សរនឹងបោះនឹងត្រូវទៅតាមកិច្ចសន្យាឬក៏ទៅតាមការស្នើសុំដែរអត់ណែអានឹងគេត្រូវមើលហើយស្រាប់បើសិនជាគេមានការត្រួតពិនិត្យនឹងមែនហើយស្រាប់លេងទៅទៅសេណែលោកប្រទេសឧទាហរណ៍ថាលោកប្រទេសកម្ពុជាលេខសេកដាក់សរអាមអីចឹងទៅណាណែប្រទេសណែគ្រឿងសមុទ្រកម្ពុជាគ្រឿងសាមុទ្រដាក់លេខសដាក់សរអាមស្រអូចឹងទៅកម្មកដាក់សរអាមពដាក់កដាក់សរអាមពុនឹងលេខសេពូជាបាទកម្ពុជាអានឹងកម្មប្រទេសអាអានឹងវាទៅបងប្អូនទៅមើលផ្លាកយីហោដល់តែពេលផ្លាកយីហោដែលខុសនឹងភាកច្រើនជានរណាទេសេងសម្បូរនឹងតារាលើខ្មែរភាកច្រើនជាចិនចិនវាសរសេរផ្លាកឲ្យប៉ាត់ណាប៉ាត់ដេកថាដូចថាដូចគោជូអាចអត់គោជូអាចបើមានច្បាប់វាដើរកាត់វាដើរកាត់ផ្លូវជាតិដាក់ប៉ាក់វាដើរថាដូចគោជូអាចហើយយើងសួរថាតើប្រទេសកម្ពុជាមានច្បាប់អត់កន្លែងហ្នឹងយើងសួរមើលតើប្រទេសកម្ពុជាមានច្បាប់អត់លូអ៊ីសាហាវាអត់បើកម្ពុជាមានច្បាប់អាមិនក៏អាណាធិបតេយ្យចឹងនៅស្រុកណាក៏ដោយណាអក្សរគេមិនឲ្យខុសហើយគេបងពុននៅស្រុកថៃគេដោយសេអក្សរសរសេរអក្សរជាតិខ្លួនឯងខុសឥឡូវយើងមើលគេដាក់តួយណាប៉ណ្ណៃប៉ប៉ណ្ណានៃជួនកាលលក់គ្រឿងខ្លែងមិនទាំងទៅលក់គ្រឿងខ្លែងបាទសរសេរអក្សរខចឹងទៅជឹងឡោនៅម៉ូឯទៅជាលក់គ្រឿងខ្លែងនេះវាទៅជាលក់គ្រឿងខលម៉ែមវាទៅជាលក់គ្រឿងខលម៉ែមបាទលក់គ្រឿងខលម៉ែមអនេះសាច់គោអាំងពិសេសវាទៅជាសូបណាវាទៅជាសូបគោបាទសូបគោអ៊ុំអាអាំងហ្នឹងទៅជាអ៊ុំងងុចបាទអាចំណុចចឹងវាបញ្ជាក់ថាចិនយកលុយគប់ក្បាលបញ្ជាប្រព័ន្ធរដ្ឋបាលខ្មែរអស់ហើយអានឹងប្រជាមិត្តអ្វីដែលសូនតារានិយាយនេះគឺជាក់ស្ដែងអត់តែងនិពន្ធដូចហ៊ុនសែនដើម្បីកំចាត់គេការពីអំណាចទេទីសេងនិហួតនឹងត្រូវធ្វើល្អចិត្តណាកូនលោកកាហេ
ម៉ែដូចជាលក់កាហ្វេវាលែងទៅលក់កាហ្វេលក់កាហេអាលក់កាហេក៏វាប៊ីដែរម៉ែនេះមានពេលខ្លះលក់កេហេទៀតណាវាលេខកាវាលេខកេហេហើយយើងសួរមើលតើនៅក្នុងប្រទេសកម្ពុជាយើងហ្នឹងកសួងធ្វើអីកសួងនឹងបានចិនមកសបាយបងប្អូនដូចបាច់ប្រាក់ដួងណាឃើញតែចិនទៅនឹងកសួងមួយមួយចិនទៅណាមួយសបាយឆ្លក់ទឹកមាត់ដុកពោះទិញឡានបង្អួតគេទិញជៀនពេជ្រទៅទិញដីទៅទិញម៉ូតូឲ្យកូនទិញទូរស័ព្ទទិញអីទៅបង្អួតគេហើយប្រជាជនអានឹងមានតែមន្ត្រីរាជការទេអាមន្ត្រីចវាយស្រុកមន្ត្រីចវាយខេត្តមន្ត្រីក្រសួងមន្ត្រីមន្ទីរគេសុបាយអូគេសុបាយចឹងដល់តាពីចិនវាធ្វើសាច់ចិត្តអានឹងឯងដែលហៅថាក្បត់ជាតិលក់ជាតិបំរើបរទេសដល់តែឥឡូវយើងគិតមើលឧទាហរណ៍ថានៅក្នុងក្រុងមួយវាមានចវាយស្រុក10ឯណាវាមានចវាយស្រុកតែមួយហ្នឹងវាមិនមានប្រធានមន្ទីរ10ឯណាវាមានតែមន្ទីរតែមួយហ្នឹងវាមិនមានចវាយខេត្ត10ឯណាវាមានចវាយខេត្តតែមួយហ្នឹងចឹងអ្នកមានបានវាមានតែចវាយស្រុកជាវាយខេតមេឃុំហើយនឹងមន្ត្រីមន្ទីរមន្ត្រីក្រសួងប្រមាណអ្នកហ្នឹងឯចំណែកប្រជាជនដែលនៅក្នុងតំបន់ហ្នឹងរាប់ពាន់គ្រួសារហ្នឹងវេទនីនេះយកជីកលក់ឲ្យបងប្អូនត្រូវក្រោកឈរកាហ្វេវានៅស្តៀងស្តៀងឯងបងប្អូនកាហេណាគ្រាន់តែវាខុសអត់ដាក់ជើងវវាមានអ្នកខ្លះសេគេហេហ្នឹងបាទគេហេហាងគេហេណាហាងគេហេហាងលក់គេហេនឹងនៅនឹងខេម្លែមគ្រឿងខ្លែមបាទនឹងគ្រឿងខេម្លែមអសរស្រីអេវានៅអសរខនេះជើងលវានៅម៉ោងបយនោះវិញនេះណែផុតទូចពាក្យខ្មែរយើងគេពោលថាវប្បធម៌រលត់ជាតិរលាយវប្បធម៌ពុនរីជាតិកំថ្កើងឥឡូវនេះគណៈបកប្រជាជនណាមកវណ្ណយុគតាំងពីដឹកនាំដោយរបបផ្ដាច់ការហ៊ុនសែនលួចប្លន់យកទាំងអស់ដែលគេឲ្យថាឈ្មោះប្រវត្តិសាស្ត្រជាប្រជាធិបតេយ្យហ្នឹងយកទាំងអស់ទៅហ្នឹងគឺមិនត្រឹមតែលក់ទឹកដីលក់វប្បធម៌ខ្លួនឯងទៀតបងប្អូនយើងឥឡូវចាប់ផ្លឹកមែនទេអាណារតនៈឥឡូវតែចាប់ផ្លឹកអារឿងលក់ទឹកពុះដីលក់ពួកផែនទីប្រទេសកម្ពុជាគណៈបកប្រជាជនហ្នឹងពុះដីលក់ឥឡូវតែចាប់ផ្លឹកអារឿងម្យ៉ាងលុកជាតិលុកបង់លុកសមុទ្រលុកភ្នំរំលាយភ្នំរំលោភយកដីធ្លីប្រជាជនចាក់ម្ចាស់ផ្ទះដាក់គុកប៉ុន្តែម្នាក់ភ្លេចគិតរឿងមួយថាជាតិយើងក៏ត្រូវបាត់បង់ដែរនៅពេលណាដែលយើងបាត់បង់ភាសាខ្ញុំនេះប្រាប់ប្រិយមិត្តលើកបទពិសោធន៍នៅប្រទេសបារាំងនៅស្រុកបារាំងដើម្បីចូលសញ្ជាតិគឺត្រូវមានលក្ខខណ្ឌជាច្រើនប៉ុន្តែលក្ខខណ្ឌ3ធំៗសំខាន់ទី1ត្រូវចេះភាសាបារាំងហើយគេមានកម្រិតសញ្ញាបត្រមធ្យមសិក្សាត្រូវចេះមិនមែនចេះតែមាត់ទេត្រូវមានសញ្ញាបត្របើយើងអត់មានសញ្ញាបត្រគេឲ្យយើងទៅរៀនដើម្បីយកសញ្ញាបត្រឧទាហរណ៍គេកម្រិតថាត្រឹមមធ្យមសិក្សាទី1ទី2ត្រូវធ្វើការហើយបង់ពន្ធឲ្យរដ្ឋបារាំងហើយបង់ពន្ធមិនមែនតែមាត់ទេត្រូវមានក្រដាស់ពន្ធប្រចាំឆ្នាំហើយត្រូវតែរស់នៅក្នុងប្រទេសបារាំងនេះយ៉ាងហោច5ឆ្នាំហើយត្រូវមានប័ណ្ណបើកបរមានអានឹងគេតម្រូវផ្សេងទៀតប៉ុន្តែករណីសំខាន់គឺ3ហ្នឹងហេតុនេះបានខ្ញុំលើកយកចំណុចនេះមានន័យថាបើអ្នកឯងនៅបារាំង30ឆ្នាំក៏ដោយបើអត់ចេះភាសាបារាំងទេមិនអាច
សុំសិទ្ធចូលសញ្ជាតិបានទេហើយច្បាប់នៅក្នុងស្រុកបារាំងនេះគេអត់មានរដ្ឋបတ်ទៅលើភាសាបរទេសយ៉ាងណាទេប៉ុន្តែប្រព័ន្ធរដ្ឋបាលច្បាប់ឯកសាររដ្ឋបាលពីថ្នាក់ក្រោមដល់ថ្នាក់ជាតិគឺគេប្រើភាសាបារាំងជាធំទោះជានៅនឹងជនជាតិអីក៏ដោយត្រូវប្រើភាសាបារាំងជាធំហើយគេមោទនភាពជាភាសាបារាំងគេមានអ្នកឯងនិយាយភាសាអង់គ្លេសនិយាយភាសាចិននិយាយភាសាប្រទេសបានប៉ុន្តែតម្រូវចាំបាច់អ្នកឯងនៅក្នុងប្រទេសបារាំងត្រូវតែចេះភាសាបារាំងហើយប្រើប្រាស់ភាសាបារាំងទី1នៅអាមេរិកដូចគ្នាឥឡូវខ្ញុំថាបារាំងទៅប្រទេសវាមហាអំណាចពិភពលោកយើងបាច់និយាយទេឥឡូវយើងទៅមើលថៃឥឡូវយើងប្រៀបធៀបប្រទេសអន់អន់នៅពិភពលោកដូចថៃមិនអន់ទេបើយើងប្រៀបធៀបឲ្យចិត្តចុះថៃឯនឹងយួនយើងប្រៀបធៀបថៃឯយួនចុះប្រទេសថៃយើងចូលទៅដល់ក្នុងក្រុងបាងកកក្តីប្រទេសថៃក្តីណាអក្សរថៃសរសេរគ្មានខុសមកតួបងប្អូនបើខុសប៉លីសមកទាញផ្លាក់ទម្លាក់ក្តុកប្រមាថអក្សរសាសថៃហើយនៅក្នុងប្រទេសថៃណាគឺមានអក្សរចិនក៏មានអក្សរអង់គ្លេសក៏មានប៉ុន្តែគេវាស់យកលុយហើយជាទូទៅគឺយើងឃើញថាអក្សរថៃនឹងគឺវាធំជាងហើយមានតំបន់ខ្លះអក្សរថៃសុទ្ធលើកលែងតែទីក្រុងចិនដែលគេអនុញ្ញាតឲ្យច្បាប់ហើយគេកម្រិតព្រំដែនមានតែប្រមាណនេះទីក្រុងចិនមានតែឧទាហរណ៍ថា2មានមួយសង្កាត់តែមួយសង្កាត់នឹងទេដែលអនុញ្ញាតឲ្យមានអក្សរចិនអក្សរចិនធំធំធំឯងទៅអានឹងគេហៅថាទីក្រុងចិនប៉ុន្តែវាមិនមែនគ្រប់ដប់ដូចប្រទេសកម្ពុជាយើងពេញក្រុងកំពង់សោមទេគេឲ្យមានតែប្រមាណនេះចាំប្រិយមិត្តខ្ញុំលើកចំណុចមួយទៀតពាក់ព័ន្ធភាសាអានេះលើកបារាំងហើយនិងថៃខ្ញុំលើកយកភាសាអង់គ្លេសបងប្អូនដឹងថាបើអ្នកធ្លាប់រៀនភាសាអង់គ្លេសបងប្អូនស្គាល់ប្រព័ន្ធ2ទី1ប្រព័ន្ធ TOEFL ដែលជាប្រព័ន្ធអាមេរិក TOEFL នឹងគឺបើតាមខ្ញុំចាំដូចជា Test of English as a Foreign Language Test of English as a Foreign Language មានន័យថាតែភាសាអង់គ្លេសណាសម្រាប់ជនបរទេសដែលប្រើភាសាដទៃឬក៏ប្រព័ន្ធមួយទៀតគេឲ្យឈ្មោះថា IELTS បើខ្ញុំអត់ចាំទេបាទពាក្យពេញហ្នឹង IELTS ស្វែងជា International Language Testing អីចឹងទៅ International Language Testing English Program ហ្នឹងខ្ញុំអត់ចាំបងប្អូនទៅវាយ Google ខ្លួនឯងមើលបងប្អូនអភាសា2ហ្នឹងណាអភាសាអង់គ្លេសអាប្រព័ន្ធ TOEFL និងប្រព័ន្ធ IELTS ក្នុងមួយឆ្នាំគឺរកប្រាក់ចំណូលបានរាប់ពាន់រាប់រយលានដុល្លារមកបើអត់ជឿខ្ញុំអ្នកដែលរៀនអង់គ្លេសដឹងហេតុអីបងប្អូនជាពិសេសអ្នកទៅជប៉ុនអ្នកទៅអឺរ៉ុបអីណាដើម្បីបានបុកណាដូចខ្ញុំមិនធ្លាប់ទៅរៀននៅអាមេរិកណាដើម្បីបានបុកគឺគេតម្រូវឲ្យប្រឡងគេយកពិន្ទុ TOEFL ឬ IELTS ហើយពិន្ទុ TOEFL ឬ IELTS ហ្នឹងគឺយើងត្រូវប្រឡងហើយប្រឡងបងប្អូនខ្ញុំមកដឹងតម្លៃប្រមាណនេះតម្លៃយ៉ាងតិចបង IELTS ប្រហែលជាថ្លៃជាង TOEFL បន្តិចញ៉ាំវាអាចចន្លោះពី160បើតាមខ្ញុំចាំ160ទៅ180ដុល្លារហើយប្រឡងម្ដងហ្នឹងឥឡូវយើងមើលប្រជាជនទូទាំងពិភពលោកណាប្រជាជនទូទាំងពិភពលោកតើមានមួយថ្ងៃមានសិស្សប៉ុន្មានលានអ្នកសឹងតលានបងប្អូនយកទៅគុណមើលតើយើងថា10000ចុះ
តើមានសិស្សប៉ុន្មានម៉ឺនអ្នកដែលប្រឡង IL ហើយនឹង TOEFL ខ្លះគេថាអេលោកគ្រូខ្ញុំជាប់បួកទៅអូស្ត្រាលីណែខ្ញុំជាប់បួកទៅជប៉ុនហ្នឹងខ្ញុំទៅប្រឡង IL ហើយនឹង TOEFL ដែរប៉ុន្តែគ្មានបង់លុយណាអាយើងមិនអត់បង់លុយទេតែជប៉ុនវាបង់ឲ្យឧទាហរណ៍បងប្អូនប្រឡងបួកទៅជប៉ុនប្រឡងបួកទៅជប៉ុនវាឲ្យទៅប្រឡង TOEFL ហើយប្រឡង TOEFL យើងមិនអត់បង់ទេជប៉ុនវាបង់ឲ្យបាទដូចខ្ញុំនៅបារាំងនេះខ្ញុំរៀនមកវគ្គហ្នឹងវា1000អឺរ៉ូជាង1000អឺរ៉ូបើតែខ្ញុំវាអត់បង់ទេបើតែគេបង់ឲ្យរដ្ឋាភិបាលគេបង់ឲ្យគេបង់ឲ្យទៅរៀនបើយើងអត់ទៅរៀនមានរឿងអញ្ចឹងដូចគ្នាបងប្អូនក្នុងមួយឆ្នាំរាប់ពាន់លានដុល្លារគ្រាន់តែគេរកចំណូលអំពីភាសាអង់គ្លេសណាហើយបងប្អូនអ្នកដែលធ្លាប់បើលើកលែងតែនៅនេះអីគេមិនស្គាល់ទេបាទដូចវិរៈសេមិនសួរក៏ស្គាល់ទេហ្នឹងហើយសម្រាប់តែអ្នកដែលគេនេះទេឬថាកែបក្នុងដងដូចបងប្អូនបាទដូចវិរៈអីក៏មិនស្គាល់ទេ TOEFL IL នោះនឹងដឹងអាម៉េចផងបាទមិនស្គាល់ TOEFL ធ្វើបានបន្ទុក180អីទេហ៎180ទៀបបំផុតណាបងប្អូនអាយើងអត់ចេះសោះបិទភ្នែកគូសឆ្លោយធឿយធឿយកទៅដាក់ទៅបាន180ទៀបបំផុតអាហ្នឹងបើ IL អាហ្នឹង2ចុចបាទ2ចុចហ្នឹងយើងអត់ចេះទេយើងឲ្យគូយកឲ្យគូដើរជន់ណាចម្លោយគូជ្រុំជើងទៅយកឲ្យគ្រូកែទៅទៀបបំផុតបាន2ចុចបាទបន្ទុកវាមាន9ចុចណាអញ្ចឹងអាហ្នឹងគឺសម្រាប់បងប្អូនដែលនេះខ្ញុំក្រោះបញ្យលរឿងថាអសរសាស្ត្រខ្មែរយើងវិញនេះហើយបាទអានឹងចំណុចខ្ញុំលើកជាក់ស្ដែងចំណុចចុងក្រោយពាក់ព័ន្ធទៅនឹងវិនិស្សកម្មនៃអក្សរសាស្ត្រខ្មែរគឺក្រសួងអប់រំប្រងើយកន្តើយប្រព័ន្ធអប់រំរដ្ឋមិនលើកកម្ពស់អក្សរសាស្ត្រខ្លួនឯងណែអតាន់វ៉ាន់បាទអានោះតាមពិតអក្សរសាស្ត្រខ្មែរណានឹងបន្ទុកគណិតវិទ្យាត្រូវស្មើគ្នាហើយការប្រឡងឌីប្លូមក្តីការប្រឡងបាក់ឌុបក្តីត្រូវតែរដ្ឋបិតអក្ខរាវិរុទ្ធមិនបន្តថាចឹងឥឡូវបងប្អូនមើលនៅក្នុងប្រទេសយើងការដែលបងប្អូនយើងសរសេរអក្សរខ្មែរវាមិនត្រូវអក្សរខ្មែរសរសេរអត់ត្រូវខ្ញុំក៏សរសេរអត់ត្រូវដែរហេតុអីមានចិត្តជួនណាតទេដែលសរសេរត្រូវអត់ខុសប៉ុន្តែកំហុសមាន2ទី1ខុសហើយកែទី2យកអាកំហុសហ្នឹងទៅជាទម្លាប់ហើយយល់ថាវាជាការត្រឹមត្រូវយកទៅប្រើឲ្យคลายទៅជាទម្លាប់អាហ្នឹងគឺខុសធ្ងន់ណាស់បាទខ្ញុំឧទាហរណ៍ថាដូចពាក្យខ្ញុំហើយនឹងខ្ញុំសាសជាច្រើនដែលប្រឡងបាក់ឌុបជាប់ឥឡូវនេះដែលប្រឡងនេះផ្លុំជាប់នេះសរសេរខ្ញុំខ្ញុំនឹងគឺភាសាសរនិយាយទេមិនមែនជាភាសាសរសេរទេបងប្អូនដែលឃើញខ្ញុំសរសេរខ្ញុំនៅក្នុង Facebook ទេបើថាខ្ញុំនិយាយអាចនិយាយខ្ញុំអានឹងជាភាសានិយាយប៉ុន្តែហេតុអីបានជាបងប្អូននឹងទៅជាសរសេរខ្ញុំដែរហើយយើងមើលទៅ profile ជាពិសេសប្រុសក្តោយស្រីក្តោយក្មេងយុវជនហ្នឹងសិតតែអ្នកប្រឡងបាក់ឌុបជាប់អញ្ចឹងខ្ញុំចេះតែឆ្ងល់ដែរពេលដែលគាត់សរសេរឆ្លោយសំណួរភូមិវិជាជីវវិជាគណិតវិជាអក្សរសាស្ត្រហ្នឹងតើគាត់សរសេរញុំដែរអត់អានឹងរឿងមួយយើងបញ្ជាក់ថាក្រសួងអប់រំគឺធ្លាក់ចូលទៅក្នុងរណ្ដៅបាត់ទៅហើយយើងបញ្ជាក់ឲ្យឃើញថាប្រ
្រព័ន្ធអប់រំនៅក្នុងប្រទេសកម្ពុជាអត់ឲ្យតម្លៃអក្សរសាស្ត្រខ្លួនឯងទេយើងបញ្ជាក់ឲ្យឃើញថាអក្សរសាស្ត្រយើងក្រោមការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាគឺចិត្តវិនិច្ឆ័យផុតពូជហើយហើយដើម្បីលើកស្ទួយអក្សរសាស្ត្រជាតិដូចជាប្រទេសថៃដូចជាប្រទេសយួនគឺយើងត្រូវក្រោកឈរដើម្បីបញ្ចប់របបផ្ដាច់ការដែលលុបជាតិហើយបំផ្លិចបំផ្លាញវប្បធម៌ខ្លួនឯងការដែលខ្ញុំលើកឡើងនេះគឺគោលបំណងដើម្បីលើកកម្ពស់កិត្យានុភាពវប្បធម៌អក្សរសាស្ត្រជាតិខ្មែរដែលវានឹងចិត្តរលត់ផុតតាមរយៈក្រសួងអប់រំអំណួតរបស់ហងជុនរ៉ុនដែលមានក្រុមយុវជនរបស់ហ៊ុនម៉ាណិតហ៊ុនម៉ានីនៅគណៈបកប្រជាជននឹងគេដើរអួតវិនិច្ឆ័យបងប្អូនណាត្រឡប់ទៅវិញមុននឹងឈានចូលរបៀបប្រតិទី2ខ្ញុំសូមសរុបសេចក្តីមកទី1យើងឃើញផ្លាកយីហោនៅក្នុងប្រទេសកម្ពុជាអាណាធិបតេយ្យអត់មានកយអត់មានមន្ទីរវប្បធម៌អត់មានណែក្រសួងមន្ទីរចវាយខេត្តណាគ្រប់គ្រងទៀតសរសេរស្រេចចិត្តលើកផ្លាកឯងតូចធំអត់ស្មើគ្នាអាណាធិបតេយ្យមែនទេគ្រឿងខ្លែងទៅទៅជាគ្រឿងខេម៉ាឡែនហាងកាហ្វេវាទៅជាហុងកេហេហើយចិត្តបិទតែបងប្អូននេះពេតសរសេរអូយទៅទៅហើយចំណុចទី2គឺក្រសួងអប់រំមិនបានលើកកម្ពស់តម្លៃអក្សរសាស្ត្រហើយនាំគ្នាសម្លាប់អក្សរសាស្ត្រខ្លួនឯងដោយសារតែអំណាចដោយសារតែរវល់អំពីការការពីអំណាចបាទ IELTS International English International English Language Testing System IELTSនឹងហើយបាទ IELTS ថ្លៃជាងនៃ TOEFL បន្តិចមកតាមខ្ញុំដឹងបាទ IELTS វាជាប្រព័ន្ធអង់គ្លេសបាទគេហៅថា Britain English English Britain ហើយចំណែក TOEFL គឺបោះអាមេរិកាំងបាទប៉ុន្តែពីរនឹងគឺគេតម្រូវដូចគ្នាបើយើងមានពីរនឹងមួយណាក៏បានដែរសម្រាប់គេដាក់បន្ទុកឧទាហរណ៍ថាគេយក TOEFL 550គេស្មើនឹង IELTS 6. ហ្នឹងហើយបើសិនគេយក TOEFL 580វាស្មើនឹង IELTS 6. កន្លះអីចឹងទៅបាទ 6. កន្លះហើយឬក៏ 6. កន្លះហ្នឹងគឺតម្រូវឲ្យយើងទៅរៀនបន្ថែមបាទមានសកលវិទ្យាល័យខ្លះគេតម្រូវឲ្យយើងយក 7. បាទ TOEFL Test of English as Foreign Language ហ្នឹងឯងហ្នឹងហើយគ្រាន់តែតេស្តពីរនឹងបងប្អូនរាប់ពាន់លានដុល្លារណាគង់ប្រជាបងប្អូនវិភាគមើលក្នុងមួយថ្ងៃមានសេះប្រមាណអ្នកប្រឡងទៅ for IL ខ្ញុំថាពាន់ហ្នឹងតែខ្ញុំថាសឹងលានផងបងប្អូនក្នុងមួយថ្ងៃសឹងលានផងឥឡូវយើងគិតមើលបងហើយមិនទៅ for មិនថោកឯណា100ជាងយើងគិតថាមួយថ្ងៃមនុស្សមិនលានចុះក្នុងចំណោមប្រមាណលានអ្នកហ្នឹងប្រមាណគណៈប្រជាជនចិនហ្នឹងក៏បងលួយឲ្យ TOEFL ដែរព្រោះក្នុងចំណោមប្រជាជនប្រមាណ1000លានខ្ញុំថាក្នុងមួយថ្ងៃតែ1លានអ្នកចុះប្រឡង TOEFL ឬ IELTS ខ្ញុំគិតថាម្នាក់បងតែ1ដុល្លារចឹងមួយថ្ងៃ1លានមួយខែ30លានណាបងប្អូនមួយឆ្នាំ300លានណាអានេះខ្ញុំគិតថាម្នាក់1ដុល្លារផងអត់គិតទៅដល់អ្នក100យើងយកគុណ100ទៅប្រមាណ3000លានណា3000 4000លានក្រន់តែភាសាគេអាចរកចំណូលបានទៅដល់ប្រទេសគេឯខ្មែរយើងលក់វប្បធម៌លក់ភាសាជាតិវិនិច្ឆ័យវិនិច្ឆ័យហើយបងប្អូនបើបងប្អូនមិនរួមជាមួយគណៈបក្សសង្គ្រោះជាតិក្រោកឈរសង្គ្រោះជាតិទេ
ជាតិយើងក៏បាត់បង់ទឹកដីយើងក៏បាត់ព្រៃព្រឹក្សាធនធានធម្មជាតិយើងក៏បាត់រ៉ែយើងក៏បាត់សមុទ្រយើងក៏បាត់ហើយឥឡូវនេះហើយអក្សរសាស្ត្រជាតិយើងត្រូវវិនិច្ឆ័យដោយសារតែក្រសួងអប់រំគណៈបកប្រជាជនកម្ពុជារវល់តែរឿងអំណាចហើយចាប់ពីថ្ងៃនេះតទៅនេះដូចជាអាសេម័រសែនគាត់សរសេរត្រូវឲ្យខ្ញុំបើនិយាយថាខ្ញុំបានអានឹងខ្ញុំគ្រូអត់ថៃទេប៉ុន្តែបើអ្នកសរសេរខ្ញុំខមមិនសួរលោកគ្រូហើយប្រើពាក្យលោកគ្រូខ្ញុំឆ្ងល់អានឹងត្រូវតពុកអត់ឆ្លើយទេឥឡូវនេះដូចខ្ញុំគ្រប់គ្រងលោកគ្រូ 100% ត្រូវហើយបាទភាសាសរសេរនិងភាសានិយាយខុសគ្នាភាសានិយាយជាទូទៅដូចអង់គ្លេសដូចគ្នាដែរអង់គ្លេសជនជាតិអាមេរិកកាំងជនជាតិដើមជនជាតិអាមេរិកជនជាតិអង់គ្លេសជនជាតិអូស្ត្រាលីវានិយាយអត់ត្រូវវេយ្យាករណ៍ទេអាយអញនិយាយត្រូវវេយ្យាករណ៍ទេប៉ុន្តែបើសរសេរត្រូវវេយ្យាករណ៍ហើយនេះមិនថាចិត្តបើនិយាយត្រូវវេយ្យាករណ៍ពេលគេសើចចាស់បងប្អូនខ្មែរយើងនិយាយអត់សូវអត់ត្រូវវេយ្យាករណ៍តែប្រហែលដែរប៉ុន្តែត្រូវតាមក្បួនខ្នាតធម្មជាតិលក្ខណៈធម្មជាតិត្រូវទៅតាមក្បួនខ្នាតប៉ុន្តែបើឲ្យសុក្រិតទៅថាអត់ត្រូវវេយ្យាករណ៍អត់ត្រូវទេមិន 100% ទេបើត្រូវវេយ្យាករណ៍ដូចបរទេសរៀនខ្មែរបងប្អូនស្ដាប់ទៅសោចហ្មងសុំទោសណែសុំទោសបងប្រុសតារាខ្ញុំពិតជាចង់ដឹងណាស់ថាតើផ្លូវមួយណាទៅភូមិគុកសណ្ដែកតើបងប្រុសតារាអាចមានប្រសាសន៍ប្រាប់ខ្ញុំបន្តិចផងបានដែរឬទេអូយបើនិយាយចឹងទៀតងាប់ហើយតាំងទ្រូងងាប់ហើយអង់គ្លេសក៏ដូចគ្នាដែរអង់គ្លេសដូចគ្នាគេអត់ទៅនិយាយណាហូហែតប៉ែលត់ចឹងទេមែនទេគេនិយាយកាត់កាត់ត្រូវប៉ុន្តែបើសរសេរណាឲ្យត្រូវមកសរសេរត្រូវឲ្យត្រូវហើយការបញ្ចេញសំឡេងដូចគ្នាណាការបញ្ចេញសំឡេងដូចគ្នាដូចជាភាសាអង់គ្លេសស្បែកខ្មៅនៅអាមេរិកណាមែនទេបើភាសាអង់គ្លេសតាមវេយ្យាករណ៍របស់អង់គ្លេសខ្ញុំឧទាហរណ៍មួយចឹងទៅតើកណា double negative double negative អាហ្នឹងគឺ positive double negative I don't disagree អាហ្នឹងមាន agree អា disagree negative don't negative ប៉ុន្តែពួកអាមេរិកកាំងស្បែកខ្មៅភាកច្រើនវាប្រើ double negative ប៉ុន្តែមានន័យ negative double negative មានន័យ negative អានឹងនេសាប៉ុន្តែវាបាននិយាយទេយើងមិនសរសេរបានទេហេតុដូច្នេះណែណែឈប់សរសេរខ្ញុំណែណាសរសេរខ្ញុំខមមិនសួរលោកគ្រូអានឹងទាញតពួកដាក់បើនិយាយដាក់គ្នាបានព្រោះអានឹងភាសានិយាយភាសានិយាយប៉ុន្តែនៅក្នុងពិធីមង្គលការបងប្អូនអានឹងបាននិយាយត្រូវវេយ្យាករណ៍បងប្អូននិយាយភាសាធម្មតាជួបពួកម៉ាក់នៅក្នុងឡានក្រុងជួបនៅតាមហាងកាហ្វេនិយាយដោយពិធីមង្គលការអានឹងពិធីមង្គលការចៅមហាអាចារ្យនោះចៅមហាអាចារ្យគេមិននិយាយត្រូវអក្សររបស់គេតាមផ្លូវកោសូមលោកទៀនម្ចាស់មេត្តាជ្រាបឲ្យខ្ញុំសូមសែនចំណែនប៉ុណ្ណេះមានផ្លែឈើប៉ុណ្ណេះប៉ុណ្ណេះសូមរៀបរាប់អានឹងគេអត់និយាយបែបចឹងទេបាទចំណុចទី2មុននឹងឈានចូលទៅដល់សំណួរចម្លើយខ្ញុំលើកយកនៅអាណានិគមហេតុអ្វីបានជាប្រទេសមួយធ្លាក់ចូលទៅក្នុងអាណានិគមប្រិយមិត្តប្រទេសមួយធ្លាក់ចូលទៅក្នុងអាណានិគមមានរូបភាព3យ៉ាងនៅក្នុងប្រវត្តិសាស្ត្ររូបភាពទី1គឺច្បាំងចាញ់ឧទាហរណ៍ថាប្រទេសកម្ពុជាច្បាំងជាមួយបារាំងចាញ់ឧទាហរណ៍ថាប្រទេសចិនទៅចុះរឿងជាក់ស្ដែងចិនអង់គ្លេសត្រួតត្រា
ដាក់អាណានិគមលើប្រទេសចិនមិនមែនដោយសារតែចិននឹងចង់ឲ្យអង់គ្លេសមកទេប៉ុន្តែដោយសារតែចិនបែកបាក់ហើយច្បាំងចាញ់អង់គ្លេសនិងអង់គ្លេសរកលេសធ្វើសង្គ្រាមច្បាំងជាមួយចិនដោយប្រើប្រាស់អភិនដែលយើងហៅថាសង្គ្រាមអភិនអញ្ចឹងប្រភេទទី1ប្រទេសមួយដែលស្ថិតនៅក្រោមអាណានិគមបរទេសតាមរយៈច្បាំងចាញ់ហើយគេត្រួតត្រាប្រភេទទី2គឺតាមរយៈអញ្ជើញគេឲ្យមកត្រួតត្រាដើម្បីការពារប្រទេសព្រោះខ្លួនឯងខ្សោយពីការលេបត្របាក់ប្រទេសជិតខាងឧទាហរណ៍ដូចជាព្រះបាទអង្គឌួងនៅក្នុងប្រទេសកម្ពុជាដោយសារតែប្រទេសយើងទុនខ្សោយមកខាងត្រូវបានយួនឆ្លៀនពៀនមកខាងត្រូវបានសៀមឆ្លៀនពៀនហើយព្រះបាទអង្គឌួងបានប្រមើលឃើញថាប្រទេសកម្ពុជាចុះខ្សោយហើយរាជវង្សអ្នកបែកបាក់ដណ្ដើមអំណាចគ្នាបើសិនជាថ្ងៃមុខប្រទេសនៅតែចុះខ្សោយហើយអំណាចថៃអំណាចសៀមនិងអំណាចយួននៅតែខ្លាំងនឹងធ្វើឲ្យបាត់បង់ទឹកដីពេលនោះហើយដែលប្របាទអង្គឌួងមែនទេបញ្ជូនកុងស៊ុលឲ្យទៅតាក់ទងជាមួយនឹងបារាំងដើម្បីអញ្ជើញបារាំងឲ្យមកដាក់នឹមត្រួតត្រាក្នុងគោលបំណងឲ្យបារាំងការពារទឹកដីខ្មែរពីការលេបត្របាក់របស់សៀមហើយនឹងយួនអង្គឌួងបរាជ័យដោយសារតែស្ដេចថៃបានដឹងរឿងនេះស្ដេចសៀមបានដឹងរឿងនឹងហើយអង្គឌួងបានផ្ញើសារនឹងទៅស្ដេចចំនួនក្រោយថាប្រទេសកម្ពុជាត្រូវតែអញ្ជើញបារាំងឲ្យមកត្រួតត្រាពេលហ្នឹងបានស្ដេចនរោត្តមបើតាមខ្ញុំចាំព្រះបាទនេះនេះបានបារាំងត្រួតត្រាប្រទេសកម្ពុជារយៈពេល90ឆ្នាំអានឹងប្រភេទទី2ខ្ញុំចង់និយាយថាពេលដែលយើងខ្សោយគឺយើងអញ្ជើញបរទេសឲ្យមកត្រួតត្រាត្រួតក្បាលយើងចំណុចទី3នៅក្នុងប្រវត្តិសាស្ត្របានសរសេរដែរគឺអញ្ជើញបរទេសឲ្យមកត្រួតត្រាកាត់ដីឲ្យបរទេសកាត់សួយសាហករសួយសាហករមានទ្រព្យសម្បត្តិមាសប្រាក់ស្បៀងឲ្យបរទេសអោនក្បាលបំរើបរទេសដើម្បីឲ្យបរទេសការពារខ្លួនទៅច្បាំងជាមួយអ្នកដទៃអានឹងដូចប្រទេសកម្ពុជាយើងកាលពីដើមរាប់រយរាប់ពាន់ឆ្នាំមុនហ្នឹងគឺទៅពឹងបរទេសអោនក្បាលបរទេសបំរើបរទេសសៀមឬក៏យួនកាត់ខែកផ្ដោសួយសាកោស្បៀងទ្រព្យសម្បត្តិដើម្បីឲ្យគេការពារខ្លួនទៅច្បាំងជាមួយខ្មែរម្ខាងទៀតដណ្ដើមអំណាចឥឡូវដូចគ្នានេះអាណាក្នុងចំណោមអាណានិគម3នេះប្រទេសកម្ពុជាស្ថិតនៅក្នុងចំណុចទី3ហ៊ុនសែនមែនទេចិនដែលចូលមកអុកឡុកនៅក្នុងប្រទេសកម្ពុជាដោយតែខ្ញុំរៀបរាប់ខាងដើមមានតារាចម្រៀងក៏រៀបរាប់តារាភាពយន្តក៏រៀបរាប់គណៈបកប្រជាជនក៏រៀបរាប់សុកទូចក៏រៀបរាប់ដែលប្រទេសកម្ពុជាស្ថិតក្រោមអាណានិគមបែបថ្មីវាមិនមែនជាអាណានិគមបែបបុរាណទេអាណានិគមបែបថ្មីគឺអាណានិគមសេដ្ឋកិច្ចណាគឺមិនមែនដោយសារតែហ៊ុនសែនច្បាំងចាញ់ចិនមកត្រួតត្រាមិនមែនដោយសារតែហ៊ុនសែនអញ្ជើញចិនយកមកឲ្យត្រួតត្រាកម្ពុជាដើម្បីការពារបូរណភាពទឹកដីគឺដោយសារតែហ៊ុនសែនហៅចិនអោនក្បាលបំរើបរទេសឲ្យចិននឹងការពារអំណាចរបស់ខ្លួនកំទេច
គណៈបកសង្គ្រោះជាតិប្រយុទ្ធជាមួយនឹងសហគមន៍អន្តរជាតិប្រយុទ្ធជាមួយនឹងប្រទេសសេរីអានេះគឺច្បាស់បងប្អូនគឺច្បាស់ដោយកាត់ទឹកដីឲ្យបរទេសគឺយើងឃើញបឹងជាច្រើនលក់ឲ្យចិនលុបសមុទ្រលុបលក់ឲ្យចិនបើសមុទ្រមិនលុបលក់ឲ្យចិនសមុទ្រទាំងមូលគឺកាត់ទៅជាចិនប្រជាជនប្រាក់ខែមួយខែអត់មានលទ្ធភាពទៅដេកសន្តាគារទៅដេកផ្ទះសំណាក់នៅក្នុងក្រុងកំពង់សោមរ៉ែទាំងអស់ត្រូវពុះទៅឲ្យចិនដើម្បីជាធ្នូនៅក្នុងការការពារខ្លួនឯងប្រយុទ្ធប្រឆាំងនឹងលទ្ធិប្រជាធិបតេយ្យដោយគេពាក់ស្រោមលទ្ធិប្រជាធិបតេយ្យចំណុចនេះហើយដែលខ្ញុំចង់បញ្ជាក់ប្រាប់ប្រិយមិត្តដែលផ្សារភ្ជាប់គ្នានឹងគឺថាបងប្អូនមើលនៅក្នុងប្រវត្តិសាស្ត្រឡើងវិញអ្នកអានសភៅខ្ញុំមិនអាចទៅរៀបរាប់លម្អិតទេគាត់ណា3នឹងមែនទេដូចជាចិនស្ថិតនៅក្រោមនឹមត្រួតត្រាអង់គ្លេសដោយសារតែច្បាំងចិនណែខ្មែរស្ថិតនៅក្រោមនឹមត្រួតត្រាបារាំងដោយសារតែអញ្ជើញបារាំងឲ្យមកការពារពីការលៀបត្របាក់ពីសៀមហើយនឹងយួនមែនទេឯចំណែកចំនួនមុនទៀតណែកាត់ទឹកដីអូនក្បាលផ្ដាល់សួយសាកទ្រពសម្បត្តិស្បៀងទៅឲ្យបរទេសសៀមឬក៏យួនដើម្បីការពីអំណាចរបស់ខ្លួនទៅច្បាំងជាមួយនឹងដតីដោយដែលហ៊ុនសែនធ្វើបច្ចុប្បន្នកាត់ទឹកដីពុះលុកមែនទេអើឲ្យទៅចិនដើម្បីជាធ្នូការពីអំណាចរបស់ខ្លួនកំទេចគណៈបក្សសង្គ្រោះជាតិប្រយុទ្ធប្រឆាំងជាមួយនឹងរបបលទ្ធិប្រជាធិបតេយ្យអានឹងគឺការពិតបងប្អូនហើយយើងមើលជាក់ស្ដែងទៅអានេះជាចំណុចមូលហេតុដែលយើងមើលឃើញថាប្រទេសកម្ពុជាបាត់បង់ឯករាជ្យភាពបូរណភាពទឹកដីដែលអធិបតេយ្យភាពបាត់ទៅហើយហើយសរុបសេចក្តីមកគឺខ្ញុំមិនបាច់រៀបរាប់ថាហេតុអីបានជាចឹងឯងទៅមើលវីដេអូនេះឡើងវិញខ្ញុំរៀបរាប់អំពីគ្រាន់តែពីវប្បធម៌អក្សរសាស្ត្រអក្សរសាស្ត្រវារប៉ាត់ប្រប៉ាយហើយបាទរដ្ឋាភិបាលអាណាធិបតេយ្យក្រសួងអប់រំខ្វះការត្រួតពិនិត្យពិន្ទុសំខាន់ណាស់ប្រឡងភាសាខ្មែរត្រូវដាក់ពិន្ទុយ៉ាងអត់បំផុតភាសាជាតិដាក់ពិន្ទុ100បើភូមិវិជាជីវវិជាទស្សនវិជា50ប៉ុន្តែខ្មែរត្រូវ100ហើយអក្ខរាវិរុទ្ធហ្នឹងណាត្រូវតែច្បាស់បានប្រឡងឌីប្លូមឬប្រឡងបាក់ឌុបជាប់ដើម្បីកុំឲ្យគាត់សរសេរញុំឬក៏ចេះតែនិយាយតែប្រទេសតែប្រដាសសរសេរអក្សររាយបាទគ្នាដែលនៅបរទេសបាទដូចជាគាត់រត់ចំនួនពលពតមិនមែនជាកំហុសទេគ្នានៅបរទេសមកបារាំងរត់ចំនួនពលពតគ្នាបានរៀនតិចតួចបើគាត់សរសេរជាងយើងអយើងលើកសរសើរគាត់ទៅបាទប៉ុន្តែយើងប្រាប់គាត់ថាបងចេះចុះអ្នកខ្លះនៅក្រៅប្រទេសចង់រៀនពីយើងហ្នឹងណាចង់ឲ្យយើងថាគាត់ហ្នឹងណាដូចអ្នកបារាំងមួយចំនួនហ្នឹងគាត់សរសេរអក្សរខ្មែរមកខ្ញុំហ្នឹងគាត់សរសេរហើយគាត់ថាមើលលោកគ្រូខុសតាណាជួយខែបហ្មងបើខ្ញុំខុសប្រាប់គាត់គាត់អថ្ងៃក្រោយគាត់ចាំអាហ្នឹងគាត់ចាំហ្មងពីព្រោះគាត់មកដល់ស្រុកបារាំងនេះតាំងពីអាយុប្រហែល7 8ឆ្នាំអត់បានរៀនទេឪពុកម្ដាយមកអត់នឹងគាត់ចេះខ្មែរតិចតួចបង្រៀនខ្មែរតិចតួចគាត់ទៅចេះអានខ្មែរយើងមានបងប្អូនខ្លះបងបើលោកពូបងម្នាក់នៅប៉ារីបាទគាត់ចិត្តស្និទ្ធជាមួយខ្ញុំដែរហ្នឹងគាត់ថាគាត់ចាប់ផ្ដើមផ្លិចខ្មែរសឹងសូនបាទគាត់មកបារាំងនេះយូរហើយប៉ុន្តែគាត់ចាប់ផ្ដើមរំលឹកវិញពេលមាន Facebook ទៅពេលមាន Facebook ទៅគាត់ comment គាត់ផុសសរសេរជាអក្សរខ្មែរគាត់ចេះតែឲ្យគេជួយកែគាត់តិចតិចទៅហើយគាត់អអាហ្នឹងតែសម្រាប់អ្វីមួយដែលយើងកំហុសទៅជាទម្លាប់អាហ្នឹងគួរជៀសវាងហ្នឹងហើយអញ្ចឹងខ្ញុំសូមបញ្ចប់នៅចំណាប់អារម្មណ៍តែត្រឹមនេះហើយបងប្អូនមានសំណួរចម្លើយបាទគឺបងប្អូនអាចសួរបានប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតវីដេអូសនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះ
ការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះបាទខ្មែររីខិនអត់អីទេបាទបាទយើងឈានចូលទៅដល់សំណួរចម្លើយបាទបាទរំរៃរំរៃហ៎រំរៃវាមានសំណួរអញ្ជើញបាទបងប្អូនប្រទេសកម្ពុជាបាទខ្ញុំអំពាវនាវឲ្យបងប្អូនក្រោកឈរដូចនៅប្រទេសបារាំងក្រោកឈរនេះគឺដូចនៅប្រទេសបារាំងគេធ្វើក្បួនមួយល្អគឺគេហៅថាគេពាក់អាវពណ៌លឿងបាទក្រោកឈរគេពាក់អាវណែបើនិយាយរកអាវឬអាវចរាចរអញ្ចឹងបាទពណ៌លឿងក្រោកឈរដើរដើម្បីប្រឆាំងជាមួយនឹងរដ្ឋាភិបាលម៉ាក្រុងដែលដំឡើងនៅថ្លៃសាំងបន្តិចបន្តួចដែលពួកគាត់ប្រជាជនគេគិតថាវាធ្វើឲ្យប៉ះពាល់ដល់ជីវភាពប្រជាជនក្រោកឈរឥឡូវនេះបាទប្រទេសយើងគឺហ៊ុនសែនបានលក់ជាតិយើងជាពិសេសសមុទ្របាត់បង់ទាំងស្រុងឲ្យទៅចិនហើយបាទថៃធូកាយកម្ពុជាដូច្នេះប្រជាជនកម្ពុជាត្រូវតែក្រោកឈរដើម្បីទាមទារយកទឹកដីយើងមកវិញស្រីគុន្ធាបាទជំរាបសួរវណ្ណៈដែនដែកជូក្បត់ជាតិសែនតើប្រទេសខ្មែរគឺជាខេត្តមួយរបស់ចិនសូមជួយបកស្រាយបាទអខ្ញុំបាននិយាយខាងលើគឺឆ្លើយតបទៅនឹងសំណួរនឹងហើយបាទទៅមើលវីដេអូនេះឡើងវិញអហង្ការទេវរាជសំណួរអក្សរសាស្ត្រជាតិពិតជាមានភាពកំសោយតើធ្វើយ៉ាងណាឬមានវិធីសាស្ត្រសម្រាប់ធ្វើឲ្យចម្រើនឡើងវិញធម្មតាការលើកស្ទួយអក្សរសាស្ត្រគឺគេធ្វើតាមរយៈ3ចំណុចសំខាន់ៗបាទទី1គឺប្រព័ន្ធអប់រំអានឹងគឺជាកត្តាចាំបាច់បំផុតបាទនិយាយពីដើមប្រព័ន្ធអប់រំនៅវត្តអក្សរសាស្ត្រវាអត់ចេះពីការនិយាយតតគ្នានៅតាមតូបកាហ្វេទេវាកើតចេញពីសាលាគណៈសាលារៀនបច្ចុប្បន្ននឹងវាជាថ្នាលបណ្ដុះបណ្ដាលប្រព័ន្ធអប់រំណាគឺត្រូវតែរឹតបន្តឹងនិងឲ្យបន្ទុកយ៉ាងប្រុងប្រយ័ត្នចំពោះអក្សរសាស្ត្រណែអានឹងយើងលើកស្ទួយទី1ទី2តាមរយៈការងារការងារឥឡូវនេះនៅពេលណាដែលមនុស្សចេះខ្មែរច្បាស់លាស់វាអត់សូវមានការងារធ្វើវាតរតចេះចិនវាតរតចេះថៃវាតរតចេះអង់គ្លេសអញ្ចឹងនៅក្នុងប្រព័ន្ធការងារដូចធ្វើគំរូដូចជានៅប្រទេសបារាំងអ្នកឯងដើម្បីមានសិទ្ធិធ្វើការងារបានបរទេសត្រូវតចេះបារាំងចិនអាចធ្វើការអាចបើកហាងលក់អីនៅស្រុកខ្មែរបានអ្នកឯងត្រូវចេះខ្មែរពីព្រោះរកការរកស៊ីអាជីវកម្មដោះដូរគឺជាមួយខ្មែរអ្នកឯងបើមិនចេះសរសេរអក្សរខ្មែរទេគឺចេះនិយាយបើមិនចេះសរសេរចេះអាននេះក៏អាចចេះនិយាយស្ដាប់គ្នាបានអញ្ចឹងការលើកស្ទួយអក្សរសាស្ត្រខ្មែរទី2គឺនៅក្នុងការងារណានៅការក្នុងការដាក់ CV ណាដាក់ CV ឬក៏ដាក់ប្រវត្តិរូបចូលធ្វើការហ្នឹងគឺមិនត្រឹមតែធ្វើតេស្តភាសាបរទេសទេបរទេសទេយើងអាចធ្វើតេស្តភាសាខ្មែរដែរដូចជាឲ្យសរសេររយៈឲ្យសរសេរមួយកថាខណ្ឌបាទមិនដល់មួយទំព័រទេនិយាយអំពីអ្វីទៅយើងអាចបាទនិយាយអំពីអ្វីមួយពិពណ៌នាអំពីពណ៌អំពីរូបភាពមែនទេអំពីកំណត់ពាណិជ្ជកម្មអីផ្សេងផ្សេងមែនទេយើងដាក់កំណត់ទៅគេរត់ច្រើនបំផុតមកទំព័របាទនេះគេឲ្យសរសេរត្រឹមច្រើនពីខ្ជិលកាឲ្យបាទមកដែរមួយកថាខណ្ឌអីចឹងទៅ
ណាអានឹងគឺភាសាខ្មែរគេអាចតេសនៅពេលនិយាយនឹងបានតេសពាក្យគួសមតេសពាក្យអីចឹងទៅណែតាមរយៈការងារទី3គឺតាមរយៈប្រព័ន្ធគ្រប់គ្រងរដ្ឋបាលប្រព័ន្ធគ្រប់គ្រងរដ្ឋបាលគឺមានសារៈសំខាន់ណាគេត្រូវតែប្រើភាសាជាតិហើយប៉ុន្តែអ្វីដែលខ្ញុំលើកឡើងនេះជាពិសេសទៅលើភាសាពាណិជ្ជកម្មឧទាហរណ៍ថារាល់សំណុំឯកសារបែបបទតអត់មានបកប្រែជាភាសាចិនអត់មានបកប្រែជាភាសាអង់គ្លេសទេអានឹងក្រៅផ្លូវការសម្រាប់ឯកជនរបស់គេប៉ុន្តែប្រព័ន្ធរដ្ឋបាលនេះអង្គការចិនក៏ដោយបាទនេះអាមេរិកក៏ដោយបារាំងក៏ដោយត្រូវប្រើប្រាស់ភាសាខ្មែរទី1អានឹងយើងអាចលើកស្ទួយអក្សរសាស្ត្រយើងឡើងវិញបានប៉ុន្តែដើម្បីមានអាចំណុចទី2និងចំណុចទី3ចំណុចសំខាន់ជាងគេបំផុតគឺក្រសួងអប់រំដែលជាថ្នាលបណ្ដុះបណ្ដាលអក្សរសាស្ត្រទីសេងកំពង់សោមខ្លាយជាសៀងបាត់កំពង់សោមបាត់បង់ហើយយើងត្រូវក្រោកឈរដណ្ដើមទឹកដីយើងមកវិញបាទកម្ពុជាក្រោមបាត់បង់ហើយអក្សរសាស្ត្រខ្មែរបាទបងដង្ខៅស្រែគឺការពិតខ្មែរអង្គរតើហ៊ុនសែនលែងត្រូវការពលរដ្ឋហើយមែនទេលោកគ្រូបានជាអ្វីអ្វីមិនខ្លាចបាត់បង់បាទគាត់ណែខ្មែរអង្គរគាត់សួរថាតើហ៊ុនសែនលែងត្រូវការពលរដ្ឋខ្មែរហើយមែនទេបានជាគាត់មិនខ្លាចបាត់បង់សញ្ញាឆ្នោតគួរឲ្យអស់សំណើចបាទប៉ុន្តែខ្ញុំឆ្លើយទៅចុះបើហ៊ុនសែនកាន់អំណាចដោយសញ្ញាឆ្នោតគាត់មិនធ្វើអញ្ចឹងទេប៉ុន្តែហ៊ុនសែនកាន់អំណាចដោយប្លន់តើយើងមើលការបោះឆ្នោតឆ្នាំ2000នេះ2018នេះហ៊ុនសែនជាប់ឆ្នោតដោយសញ្ញាឆ្នោតឬក៏ជាប់ឆ្នោតដោយសារប្លន់គណៈបកកំតិចគណៈបកសង្គ្រោះជាតិហើយធ្វើការបោះឆ្នោតមានគណៈបកអមយថោងអាយ៉ង77ដែលគាត់បង្កើតឡើងដើម្បីកំដរចំណុចនឹងដែលបងប្អូនត្រូវក្រោកឈរប្រជាធិបតេយ្យមានន័យថាប្រជាជនម្ចាស់អំណាចនៅក្នុងប្រទេសកម្ពុជាយើងប្រជាជនមិនមែនជាម្ចាស់អំណាចទេហ៊ុនសែនគឺជាម្ចាស់អំណាចហ៊ុនសែនអត់ខ្លាចប្រជាជនទេពីព្រោះហ៊ុនសែនប្រើកភ្លើងប្រើកងទ័ពប្រើកងកម្លាំងកាន់អំណាចយើងត្រឡប់សំណួរនឹងទៅប៉ុលពតហេតុអីបានយើងមិនសួរថាលោកគ្រូហើយចុះប៉ុលពតអ្នកសម្លាប់មនុស្សមិនអោយបបស៊ីនឹងតើប៉ុលពតនឹងណែអត់ខ្លាចប្រជាជនអត់គ្រប់គ្រងទេដូចហ៊ុនសែនអញ្ចឹងមានតែប្រទេសប្រជាធិបតេយ្យមួយគត់ដែលខ្លាចប្រជាជនបោះឆ្នោតទម្លាក់ប្រទេសផ្ដាច់ការគេមិនដែលខ្លាចប្រជាជនបោះឆ្នោតទម្លាក់ទេពីព្រោះគេមិនមែនបានអំណាចពីប្រជាជនគេបានអំណាចដោយចុងកណ្ដុងដោយយោធាហ៊ុនសែនមិនមែនបានអំណាចពីប្រជាជនទេហើយគឺបានអំណាចពីចុងកណ្ដុងហើយនឹងយោធាប្រព័ន្ធតុលាការឯចំណែកការបោះឆ្នោតដែលបងប្អូនឃើញនោះអានឹងគឺជាការសម្ដែងតែប៉ុណ្ណោះវាមិនមែនជាការពិតទេបើហ៊ុនសែនខ្លាចប្រជាជនមិនគាំទ្រគាត់មិនលុកជាតិទេហើយបើសិនជាហ៊ុនសែនបោះឆ្នោតក៏ហ៊ុនសែនអត់ឈ្នះគណៈបកសង្គ្រោះជាតិដែរមូលហេតុដែលហ៊ុនសែនចាញ់នឹងហើយបានជាហ៊ុនសែនត្រូវរំលាយគណៈបកសង្គ្រោះជាតិបើហ៊ុនសែនដឹងថាឈ្នះគាត់អត់រំលាយគណៈបកសង្គ្រោះជាតិទេក៏ទុកឲ្យល្អមើលបាត់ទៅហើយចំណុចដែលហ៊ុនសែនរំលាយគណៈបកសង្គ្រោះជាតិគឺហ៊ុនសែនចាញ់ហើយការដែលហ៊ុនសែនចាញ់នឹងហើយគឺហ៊ុនសែនរំលាយលទ្ធិប្រជាធិបតេយ្យហើយការដែលហ៊ុនសែនរំលាយលទ្ធិប្រជាធិបតេយ្យនឹងហើយដែលបញ្ជាក់ថាហ៊ុនសែនមិនកាន់អំណាច
ដោយប្រជាជនដោយលទ្ធិប្រជាធិបតេយ្យទេគឺហ៊ុនសែនកាន់អំណាចតាមចុងកណ្ដុងដូចប៉ុលពតកាន់អំណាចបើប្រជាជនមិនមែនជាម្ចាស់អំណាចបើហ៊ុនសែនជាម្ចាស់អំណាចហើយគឺការលុបជាតិនឹងកើតមានអញ្ចឹងហើយបានជាយើងដើម្បីឲ្យស្របទៅនឹងលទ្ធិប្រជាធិបតេយ្យគឺបងប្អូនត្រូវក្រោកឈរដូចនៅប្រទេសបារាំងដើម្បីនាំយកលទ្ធិប្រជាធិបតេយ្យពិតប្រាកដប្រជាជនមានអំណាចយុវជនខ្មែរអង្គរហ៊ុនសែនកំពុងទស្សនាលោកគ្រូពីខ្លឹមសារនិងអត្តន័យបាទព្រោះការឡាយរបស់លោកគ្រូបាទការពិតឲ្យបាទសម្ដេចតេជោគឺគាត់កំពុងតែតាមដានទស្សនាការផ្សាយផ្ទាល់របស់ខ្ញុំហើយគាត់ក៏មិនមានចំណុចអីដែរបាទគាត់មើលទៅគាត់គ្មានចំណុចអីប្រកែកទេហេតុអីពីព្រោះវាជាការពិតប៉ុន្តែបើវាការពិតហេតុនេះបានជាគាត់នៅតែធ្វើចំណុចវាខុសគ្នាទង្វើរបស់សោណារាគឺស្នេហាជាតិគឺដើម្បីការពារជាតិវប្បធម៌ជាតិកំថ្កើងទឹកដីអធិបតេយ្យភាពអ្វីដែលហ៊ុនសែនធ្វើដើម្បីការពារអំណាចអញ្ចឹងមនុស្សបើដើម្បីការពារអំណាចមិនខ្លាចនឹងធ្វើរឿងគ្រប់យ៉ាងឡើយដោយប៉ុលពតមិនខ្លាចសម្លាប់មនុស្សឡើយអញ្ចឹងគណៈបកប្រជាជនទាំងអស់ស្ទើរតែទាំងអស់គឺសុទ្ធតែធ្វើអ្វីដើម្បីការពារអំណាចហើយដើម្បីការពារអំណាចបានត្រូវតែប្រព្រឹត្តអំពើព្រៃផ្សៃខុសខើបង្ក្រាបមនុស្សឲ្យខ្សោយយកអំណាចហើយពួកគេដើម្បីបំភាន់ភ្នែកជាតិនិងអន្តរជាតិគេពាក់ស្រោមប្រជាធិបតេយ្យហើយខ្លឹមសារពិតប្រាកដគឺអំណាចផ្ដាច់ការដោយប៉ុលពតបាទលុនសុធាត្រឹមត្រូវលោកគ្រូការពិតបាទ American don't just talk to talk we have to walk to walk បាទកុំត្រឹមតែនិយាយគឺយើងត្រូវតែក្រោកឈរដើរណាលោកគ្រូតារាគាត់ចេះដឹងបានគេមើលច្រើនបាទមាននិយាយមានមុខក្រោយមិនដូចបងប្អូនទីប្រឹក្សាណាសាយសុខាលីសែងវិរៈណាអឺវិរៈលោកកឹមសុខាមិនតន់ត្រូវតឡាកាអោះអាហ្នឹងគេទៅបញ្ចូលគាត់ឃូក្បាលឌីសទេណាយើងទៅបញ្ចូលឆ្លោះជាមួយឌីសឆ្លោះជាមួយ CD គឺឈួតយើងឈួតជាគ្នាហ្មងយើងកុំឆ្លោះអា CD នេះគេថតមកមិនមួយម៉ោងនឹងគេឲ្យនិយាយប្រហែល1000ពាក្យហើយយើងចាក់មិនឮតែប៉ុណ្ណឹងហើយយើងទៅប្រកែកទៅប្រកែកនឹងដូចឆ្លោះជាមួយនឹងឆ្លោះជាមួយឌីសឆ្លោះជាមួយទូរទស្សន៍ចឹងកុំទៅឆ្លោះជាមួយទូរទស្សន៍បាទរ៉ាមីរ៉េងហ្គូ Dear Vice Teacher if one day you become MP of Cambodia what's first oh អានឹងធំណាស់បាទយើងផ្សេងទៀតបាទយើងគិតផ្សេងទៀតបាទហ្នឹងគឺជាសំណួរធំពេកមានសំណួរវាមានច្រើនប្រភេទមានសំណួរខ្លះវាជាចម្លើយវាមានសំណួរខ្លះវាជាលំហាត់បាទវាមានសំណួរខ្លះវាត្រូវការស្រាវជ្រាវសំណួរខ្លះជាចម្លើយហើយស៊ូទៅឆ្លើយមិនសំណួរជាលំហាត់មានតែត្រូវការរូបមន្តបាទដូចជាលំហាត់យើងមិនអាចឃើញអញ្ចឹងហើយស្មើបានទេយើងត្រូវការរូបមន្តរូបមន្តហ្នឹងហើយដែលជានីតិវិធីនៃការកណនីឧទាហរណ៍ថាតើបើសិនជាលោកដឹកនាំប្រទេសតើលោកនឹងធ្វើអីមុនគេអាសំណួរនឹងគឺវាត្រូវការការគិតត្រូវការយុទ្ធសាស្ត្រត្រូវការវិធីសាស្ត្រច្រើនណាស់ណាហើយវាមិនមែនជាកត្តាចម្បងដែលឆ្លើយគ្រាន់តែឲ្យតែឆ្លើយខ្ញុំអាចថាបានថាមិនក៏បានដែរបើសិនជាខ្ញុំដឹកនាំប្រទេសខ្ញុំត្រូវធ្វើមុនគេគឺដូចបើយោងតាមពេចស្រស់គាត់ថាដេញយួន20ម៉ោង
បាទអឺដូចតាមវិលៀមកាំងគាត់ថាគាត់ទៅយកកោះត្រល់បាន20ម៉ោងអឺដូចតាមអ្នកគឹមវាសនាអញ្ចឹងទៅគាត់ថាគាត់នៅទៅកំចាត់អំណាចរបស់ផ្ដុំបាន20ម៉ោងហាអានឹងវាថាផ្សេងផ្សេងម្នាក់បើខ្ញុំខ្ញុំថាបើសិនពេលដែលខ្ញុំនេះទៅខ្ញុំនឹងធ្វើឲ្យមានទឹកនៅទូទាំងប្រទេសកម្ពុជាខ្ញុំថាចឹងអត្ថភាពទី1គឺត្រូវមានទឹកឧទាហរណ៍ខ្ញុំថាចឹងទៅហើយរឿងថាត្រូវធ្វើយ៉ាងម៉េចអានឹងគឺជារឿងមួយផ្សេងទៀតហើយក៏មានសំណួរខ្លះវាជាការស្រាវជ្រាវបាទយើងមិនអាចចេះតែឆ្លើយបានទេយើងត្រូវការស្រាវជ្រាវពេលនេះក៏សួរមកយើងត្រូវការរឿងប្រវត្តិសាស្ត្រគេថាប្រាសាទអង្គរវត្តដើមឡើយគឺជាគុហាបាទគឺជាកន្លែងដាក់សាកសពព្រះមហាក្សត្រអានឹងយើងមិនអាចទៅខុសឬត្រូវទេអានឹងយើងត្រូវស្រាវជ្រាវដើម្បីឆ្លើយបានស្ដាប់លោកតារាពិតជាភ្លឺស្វាងសម្បត្តិស្រស់បាទអឹមអលោកខ្មែរក្រសួងអប់រំមិនសូវយកចិត្តទុកដាក់លើការសិក្សាទេមានតែយកចិត្តទុកដាក់លើបាក់ក្រសួងអប់រំផ្ដោតទៅលើការឲ្យយុវជនជាពិសេសនៅមហាវិទ្យាល័យក្រុងភ្នំពេញនឹងចូលជាសមាជិកគណៈបកសំខាន់ជាងការអប់រំអឺសំណួរខាងលើខ្ញុំបាទខ្ញុំដឹងនឹងយល់តែខ្ញុំចង់ឲ្យលោកគ្រូបកស្រាយឲ្យពួកកន្តោដើម្បីភ្ញាក់ខ្លួនបាទអរគុណបាទអាណារតនៈដេកស្រមៃឡើងដឹកនាំប្រទេសទៀតមនុស្សត្រូវមានក្តីស្រមៃនៅក្នុងប្រទេសជឿនលឿនគេអប់រំមនុស្សឲ្យមានក្តីស្រមៃគេអប់រំមនុស្សឲ្យមានក្តីសុបិនក្តីសុបិនយើងវាមានខុសខុសគ្នាមានតែរបបកុម្មុយនីទេណែឬក៏របបប៉ុលពតទេដែលសម្លាប់ក្តីសុបិនរបស់មនុស្សតម្រូវឲ្យមនុស្សរស់នៅតាមសត្វធាតរស់នៅតាមការដែលគេវាស់ផ្លូវការកំណត់ឲ្យដើរដូចជាហូបបបរហូបបបរធ្វើការម៉ោងប្រមាណគឺម៉ោងប៉ុណ្ណោះប៉ុន្តែមនុស្សនៅក្នុងប្រទេសជឿនលឿនគេបង្រៀនឲ្យមានក្តីសុបិនសូម្បីតែបងប្អូនមាននៅក្នុងប្រទេសកម្ពុជាយើងមានធនាគារមួយបាទធនាគារមួយហ្នឹងបុគ្គលិកហ្នឹងគឺគេរៀនក្តីសង្ឃឹមមែនទេគេមានសិក្ខាសាលាគេពង្រឹងសមត្ថភាពមនុស្សគេឲ្យមនុស្សនឹងមានគោលដៅមានក្តីសុបិនមែនទេក៏ថាក្តីសុបិនរបស់មនុស្សយើងវាមានខុសខុសគ្នាខ្លះចង់ជោគជ័យជាពិសេសពួកដែលមានដែលលង់លក់នៅក្នុងទស្សនៈជោគជ័យនិយមជោគជ័យនិយមនឹងគេរៀនអំពីទ្រឹស្ដីមហាសតិគេរៀនអំពីទ្រឹស្ដីវិជ្ជមានគេរៀនអំពីទ្រឹស្ដីជោគជ័យគេរៀនអំពីទម្លាប់ដែលនាំឲ្យជោគជ័យគេរៀនឲ្យមនុស្សនឹងចេះកំណត់គោលដៅគេរៀនឲ្យមនុស្សនឹងចេះមានក្តីសុបិនគេបង្រៀនមនុស្សឲ្យចេះមានមហិច្ឆតាគេបង្រៀនមនុស្សនឹងឲ្យចេះរៀបចំផែនការយុទ្ធសាស្ត្រដើម្បីសម្រេចក្តីសុបិនគាត់ណាខ្លះគេចង់ខ្លាយទៅជារដ្ឋមន្ត្រីខ្លះចង់ខ្លាយទៅជាបាល់ទាត់កីឡាករប្រដាល់ខ្លះចង់ខ្លាយទៅជានាយករដ្ឋមន្ត្រីខ្លះចង់ខ្លាយជាប្រធានាធិបតីហ្នឹងគេលើកទឹកចិត្តនៅប្រទេសអប់រំជាច្រើនហ្នឹងគេនាំក្មេងទៅមើលរដ្ឋាភិបាលធ្វើការទៀតគេហៅថាទស្សនកិច្ចសិក្សាដូចជានៅប្រទេសនៃស៊ុយអែតបាទនៅប្រទេសស៊ុយអែតឬក៏ប្រទេសអឺរ៉ុបមួយចំនួនហ្នឹងក្មេងៗគេនាំឲ្យទៅមើលប្រជុំសភាថាដល់ពេលមានមនុស្សមហិច្ឆតានៅពេលណាដែលមនុស្សមានមហិច្ឆតាមានក្តីសុបិនទៅមនុស្សនឹងធ្វើអញ្ចឹងហើយបាទអញ្ចឹងនៅក្នុងប្រទេសណាក៏ដោយគឺយើងត្រូវអប់រំអាការអប់រំនឹងវាមានច្រើនប្រភេទយើងមិនមែនអប់រំត្រឹមតែអក្សរសាស្ត្រអប់រំត្រឹមតែភាសាអប់រំត្រឹមតែគណិតវិទ្យាសាស្ត្រទេគឺគេអប់រំស្មារតីទៅទៀតពីព្រោះមនុស្សនៅពេលណាដែលមានស្មារតីមុតមមស្មារតីខ្លាំងមានក្តីសុបិនណាប្រទេសរីកចម្រើនគឺដោយសារតែមនុស្សដែលមានក្តីសុបិនច្រើនម៉ៅចុះសិនម៉ៅចំសិនជាទូទៅប្រទេសដែលមនុស្សសពុពេញទៅដោយក្តីសុបិនអាក្តីសុបិននឹងនាំឲ្យមនុស្សនឹងឆោងទៅចាប់ណាមនុស្សប្រទេសដែលមានវិបត្តិហើយអត់ជឿនលឿនគឺជាប្រទេសដែលពឹងទៅលើអំណោយហើយសុំទានច្រើន
មនុស្សសុំទានអត់មានខួរក្បាលមានក្តីសុបិនថាថ្ងៃអនាគតអញនឹងចង់ឲ្យកូនខ្លាយជាចវៃខេតចង់ឲ្យកូនខ្លាយទៅជាវិស្វករសាស្ត្រាចារ្យអ្នកស្រាវជ្រាវអ្នកវិទ្យាសាស្ត្រគ្រូបង្រៀនអត់ទេគឺចង់ធ្វើម៉េចឲ្យគេអាណិតណាធ្វើជាបាក់ដៃបាក់ជើងឬក៏ត្អូញត្អែជួបគេអវ័យជោគជ័យរបស់មនុស្សដែលធ្វើឲ្យគេអាណិតគឺត្អូញត្អែឲ្យគេទម្លាក់លុយអានឹងគឺជាជោគជ័យដូចតែខ្ញុំលើកប្រធានមកដល់នបတ်ម្សិលមិញបងរីគីបាទបងរីគីហ្នឹងគឺសិតតែជាអ្នកអប់រំស្មារតីមនុស្សហើយបាទអ្នកនៅអាមេរិកឯហ្នឹងគឺគាត់ល្អបាទគាត់ល្អគឺសិតតែជាអ្នកលើកទឹកចិត្តគំនិតមនុស្សហ្នឹងឲ្យវិជ្ជមានឲ្យផុសទៅមុខបាទដូចគាត់លើករឿងអាញ់ស្តាញមកអាញ់ស្តាញគាត់និយាយថាជីវិតរបស់មនុស្សយើងហ្នឹងគឺវាដូចជាកង់បងប្អូនដូចជាកង់មានន័យថាម៉េចទេត្រូវតែវិលជានិច្ចដើម្បីឲ្យរស់នៅពេលណាដែលកង់វាឈប់វាដួលបើបងប្អូនមិនជឿទេសូមតារានិយាយតែប្រទេសតែផ្ដាស់នេះវាមិនដែលឥឡូវយើងយកកង់ទៅកង់កុំដាក់ចតុលកង់អាចទៅមុខបានវាទាល់តែវាវិលបើតែមានអ្នកជិះអត់អ្នកជិះក៏បានដែរកង់មួយយើងនឹងយើងដាក់ឲ្យយើងច្រានវាទៅនៅពេលណាដែលវាដួលគឺវាឈប់ហើយនៅពេលណាដែលវាឈប់គឺវាដួលហើយជីវិតរបស់មនុស្សយើងដូចគ្នាអញ្ចឹងយើងត្រូវបង្រៀនមនុស្សឲ្យមានក្តីសង្ឃឹមនេះខ្ញុំសរុបមកវិញណានៅលើពិភពលោកយើងនេះប្រជាជនដែលមានក្តីសង្ឃឹមមានក្តីសុបិនច្រើនលីសេងគឺជាប្រទេសដែលរីកចម្រើនប្រទេសដែលប្រជាជនរំពឹងទៅលើអំណាចរំពឹងទៅលើការដាក់ទានពីអ្នកមានណាគឺជាប្រទេសក្រីក្រការឲ្យទានទៅមនុស្សវាអាចរំដោះមួយគ្រាពេលដែលមនុស្សអត់ឃ្លានប៉ុន្តែនៅពេលណាវាខ្លាយទៅជាវប្បធម៌គឺវាសម្លាប់ខួរក្បាលមនុស្សគឺធ្វើឲ្យមនុស្សរស់នៅក្នុងកម្រិតមួយនៃភាពអន់ខ្សោយនៃភាពអន់ខ្សោយអញ្ចឹងបានជាអ្នកសាស្ត្រភៈយើងការអប់រំនេះគឺសំខាន់ណាស់ណាមិនមែនអប់រំត្រឹមតែចំណេះជំនាញទេបើនៅក្នុងភាសាបច្ចុប្បន្នហ្នឹងគេហៅថា soft skill hard skill soft skill hard skill ខ្មែរយើងខ្លះគេបកថាណែចំណេះរឹងចំណេះទន់តាមពិតអាហ្នឹងយើងបកមិនបានទេប៉ុន្តែបើយើងអាចបកបាន soft skill ហ្នឹងគេហៅថាអិរិយាបថការអប់រំអត្តចរិតបាទ soft skill នឹងជំនាញខាងអត្តចរិតខាងក្នុងបាទដល់ hard skill នឹងគឺជំនាញបាទជំនាញផ្ទាល់ដៃរបស់យើងបាទជំនាញខាងធ្វើអានឹងគឺវាត្រូវបូកចូលគ្នានឹងវាខ្លាំងហើយអញ្ចឹងការអប់រំវាតម្រូវឲ្យចំណុចហ្នឹងបើសិនជាបងប្អូនយើងគេថាអូអានេះឯងកុំចសបឯងកុំសបិនអានឹងយើងកុំទូទុនទៅតាមគេយើងត្រូវដើរផ្លូវរបស់យើងខ្មែរយើងជាច្រើនខ្មាស់គេមិនហ៊ាននិយាយថាខ្លួនឯងចង់ធ្វើនាយករដ្ឋមន្ត្រីទេខ្មាស់គេមិនហ៊ានថាខ្លួនឯងចង់ធ្វើតំណាងរាស្ត្រទេព្រោះខ្លាចគេថាខ្ញុំធ្លាប់និយាយរឿងខ្លាចគេថាថាឯងអត់ធ្វើចឹងហ្នឹងមិនខ្លាចខ្មាស់គេទេណែតាំងពីក្មេងខ្ញុំចេះតែឆ្ងល់ថាខ្ញុំគេហ្នឹងមិនចេះខ្មាស់ខ្ញុំរីអីមានពេលខ្លះយើងត្រូវធ្វើឲ្យគេខ្មាស់យើងកុំគិតតែពីខ្មាស់គេពេកបើការដែលយើងធ្វើជារឿងត្រឹមត្រូវហើយវាអត់មានបំភ្លេចបំផ្លាញអ្នកដទៃណាទុកឲ្យគេខ្មាស់យើងម្ដងមើលវាគិតតែពីយើងខ្មាស់គេបើយើងថាក្នុងអនាគតខ្ញុំមានបំណងចង់ខ្លាយទៅជាចៅហ្វាយខេតខ្ញុំមានបំណងចង់ខ្លាយទៅជាវិស្វករខ្ញុំមានបំណងចង់ខ្លាយទៅជាមេធាវីកុំខ្មាស់គេថាទៅយើងថាទៅមនុស្សដែលមានមហិច្ឆតាអញ្ចឹងបងប្អូនខ្ញុំលើកឧទាហរណ៍មនុស្សយើងបើកាលណាសុបិនចង់បានឡានណាអាចបានឡានអាចបានម៉ូតូហើយបើសុបិនចង់ជិះម៉ូតូអាចបានម៉ូតូអាចបានកង់ហើយបើសុបិនចង់បានកង់ណាអាចបានកង់ឬដើរថ្មើរជើងបើបងប្អូនសុបិនចង់បានកង់បងប្អូនបានតែកង់ហើយដើរទេប៉ុន្តែបើបងប្អូនសុបិនចង់បានឡានណាបងប្អូនអាសុបិនចង់បានឡានអាធំ
អាគិតឲ្យវាធំបងប្អូនប៊ីសបានបើមិនបានក៏ប៊ីសបានដែរឥឡូវបងប្អូននិស្សិតមួយចំនួនពេលដែលគាត់ចូលរៀនថ្នាក់ទី12មុនប្រឡងបាក់ឌុបបាទនេះបងរីគាបាទនេះគាត់សុបិនឃើញថាខ្ញុំចង់ទៅរៀននៅប្រទេសជប៉ុនឬក៏ចង់ជាប់បុកទៅអាមេរិកថាចង់ជាប់បុកទៅអាមេរិកចុះបងប្អូនមនុស្សដែលគ្រាន់តែគិតអញ្ចឹងបន្តិចបើមិនបានជាប់បុកទៅអាមេរិកក៏បានជាប់បុកទៅជប៉ុនដែរបើអត់បានជាប់បុកទៅជប៉ុនក៏បានជាប់បុកទៅថៃដែរហើយបើអត់បានជាប់បុកទៅថៃក៏បានជាប់បុកនៅក្នុងស្រុកខ្មែររៀនអត់ដោះលុយដែរប៉ុន្តែបើមនុស្សអត់គិតថាអញគាត់អានេះប្រឡងបាក់ឌុបហើយនឹងបើប្រឡងអត់ជាប់ទេណែខ្ញុំរត់ទៅប៉ះកង់ហើយឬថាខ្ញុំចង់ធ្វើតែគ្រូបឋមនេះឧទាហរណ៍អញ្ចឹងណាគ្រូបឋមល្អមែនទេបើយើងធ្វើអប់រំកូនសិស្សគឺល្អប៉ុន្តែនេះគឺចង់និយាយថាបើសិនជាយើងចង់ត្រឹមថាខ្ញុំចង់ត្រឹមធ្វើតែគ្រូបឋមចង់ធ្វើត្រឹមតែគ្រូវិទ្យាល័យគ្រូអនុវិទ្យាល័យគឺអាការគិតរបស់យើងនេះវាកម្រិតឲ្យកម្រិតជីវិតរបស់យើងឲ្យវាដើរទៅលើផ្លូវហ្នឹងវាអត់មានអីហួសពីការគិតរបស់យើងទេដែលណែវាអត់មានអ្វីដែលហួសអំពីការគិតរបស់យើងអញ្ចឹងបើនេះណែវិរៈបុត្រគឺយើងត្រូវតែគិតឲ្យធំហើយវិជ្ជមានណែនេះត្រង់ចំណិចថាយើងយកបានវាប៉ុណ្ណាអានឹងវាជារឿងរបស់យើងប៉ុន្តែជាទូទៅនៅកុំខ្លាចគេថាអូឯងសបិនហូឯងសម័យកែប្រែកម្រិតហ្នឹងទៅប្រទេសដែលមនុស្សខ្វះក្តីសបិនមនុស្សរស់រប៉ាត់រប៉ាយរវើរវាយរងរំពឹងទៅលើមេដឹកនាំតែប្រមុខទៅលើអំណោយទៅលើការដាក់ទានហើយណាអានឹងហើយដែលខួរក្បាលខ្សោយនៅពេលដែលប្រទេសមួយមានធនធានមនុស្សខួរក្បាលខ្សោយប្រទេសនឹងហើយដែលអំណាចផ្ដាច់ការកាន់កាប់ពីព្រោះអំណាចផ្ដាច់ការគឺគេចូលចិត្តគ្រប់គ្រងមនុស្ស3ប្រភេទដែលលោកប្រធានកម្មសខាគាត់ធ្លាប់និយាយអានជាទ្រឹស្ដីរបស់គាត់គឺឃ្លានខ្លៅខ្លាចបាទអាឃ្លានខ្លៅខ្លាចនឹងដែលសម្លាប់ខួរក្បាលរបស់មនុស្សធ្វើឲ្យមនុស្សរស់ស្ថិតនៅក្នុងកម្រិតនៃការត្រួតត្រាមិនអាចលោតចេញអំពីភាពអវិជ្ជាភាពក្រីក្របានឡាយគឹមស្រុនបាទចឹងប្រិមិត្តសុំមើលមកបន្តិចបាទអឹមលីសេងបាទយើងមាន2សំណួរទៀតគឺយើងបញ្ចប់ការផ្សាយផ្ទាល់នេះតែម្ដងបុគ្គលណាដែលមានក្តីប្រាថ្នាមិនល្អទេអឹមគាត់សួរថាសៀងប៊ូជាតើអនាគតចិនគ្រប់គ្រងពិភពលោកដែរមែនឬអត់អានេះខ្ញុំមិនអាចឆ្លើយបានទេបាទប៉ុន្តែបងប្អូនអាចមានទស្សនៈចម្លើយខ្លះបងប្អូនអាចឆ្លើយខ្លួនឯងបានមានន័យថាណាណាក៏អាចឆ្លើយបានឧទាហរណ៍សួរថាតើប្រទេសចិនអាចគ្រប់គ្រងពិភពលោកទេបើសំណួរនេះវាមិនមែនជាសំណួរដែលបែបវិទ្យាសាស្ត្រឯងជាសំណួរបែបគណិតបែបការយល់ឃើញរបស់បុគ្គលម្នាក់ម្នាក់អញ្ចឹងបុគ្គលកក៏ថាអាចបុគ្គលខថាមិនអាចខ្លះគឺថាអាចខ្លះថាមិនអាចមានតែប៉ុណ្ណឹងអញ្ចឹងអានេះគឺជាសំណួរនៃការយល់ឃើញហើយបើចំពោះការយល់ឃើញរបស់ខ្ញុំគឺខ្ញុំថាអត់ទៅរួចទេពីព្រោះចិនគឺអគុណធម៌បំផ្លាញទៅដល់ទីណាគេស្អប់ទីនោះជប៉ុននិងអាមេរិកខុសគ្នាបងប្អូនមើលបើប្រៀបធៀបជំនួយនៅក្នុងប្រទេសកម្ពុជាដែលចិនជួយនិងជប៉ុនជួយខុសគ្នាមេឃទាំងដីបើនិយាយអំពីជប៉ុនជួយជួយខ្មែរ1000ចិនជួយខ្មែរប្រហែលជា10ឯងខុសគ្នាឆ្ងាយមែនទែនប៉ុន្តែហេតុអីបានជានៅជប៉ុនអត់មានអ្នកស្អប់ដោយសារជប៉ុនធ្វើនយោបាយគុណធម៌ហេតុអីបានជាអាមេរិកមែនអត់មានអ្នកស្អប់អាមេរិកវាមានអ្នកស្អប់ដែរគឺពួកកុម្មុយនីស្តផ្ដាច់ការបានទេហើយគេច្រើនលើកយករឿងពីដើមអារឿងប្រវត្តិសាស្ត្រកាលពី30ឆ្នាំដែលខុសសម័យកាលគ្នានឹងយកមកនិយាយគេថាអាមេរិកយកក្របបែកមកតម្លាក់នៅស្រុកខ្មែរអានឹងគឺរឿងពីមុនបាទពីមុននោះយើងមិនគុំនិយាយថាកម្ពុជាក្រំបាត់បង់យើងមិនគុំនិយាយថាអង្គរវត្ត
នៃប្រទេសកម្ពុជាគឺជាមហាអំណាចចក្រពត្តិចក្រភពអង្គរអីចឹងទៅអានេះគឺយើងនិយាយអំពីបច្ចុប្បន្នបច្ចុប្បន្ននេះមនុស្សដែលមានខួរក្បាលខួរក្បាលនេះហ្នឹងបើកណាគេថតចូលឲ្យចាក់មកគឺចេញតែចំណុចនឹងឯងទេមានបងប្អូនខ្លះគាត់ទៅថាអានេះចិនគឺយកលុយមកជួយខ្មែរហើយចំណែកអាមេរិកយកក្របបែកមកជួយភ្លេចគិតថាបច្ចុប្បន្នកម្មកររស់រសារតែអាមេរិកកំងទិញកៅអៅថាមែនទេអាមេរិកដែលអឺរ៉ុបនិងអាមេរិកអនុគ្រោះពន្ធថាហើយគំភ្លេចថាអ្នកដែលនិយាយចឹងហ្នឹងដូចជាអត់មានតែណាបញ្ជូនកូនឲ្យទៅនៅស្រុកចិនផងទាំងមន្ត្រីអ្នកមានអំណាចអង្គការមហាសន្ធិទៅបើកហាងបញ្ជូនកូនទិញផ្ទះទៅតែអាមេរិកណែនេះហើយអត់មានទៅភ័យខ្លាចចិនបាត់ទឹកតការផងបាត់ទៅចិនបាទខ្លាចអាមេរិកនោះអញ្ចឹងចិនសម្បិទ្ធចិនក៏មកដណ្ដើមការងារខ្មែរពីអាមេរិកណាដូចជាការងារផ្ដល់ការអនុគ្រោះពន្ធទៅលើតំណែងសម្លៀកបំពាក់ផ្សេងផ្សេងទីផ្សារហ្នឹងអាហ្នឹងចិនវាមកបើករោងចក្រជួលខ្មែរដើម្បីផ្គត់ផ្គង់សម្លៀកបំពាក់ទៅឲ្យអាមេរិកនិងទៅឲ្យចិនតើអញ្ចឹងបងប្អូនកាលណាបងប្អូនឮគេនិយាយចឹងហើយយើងមិនបាច់ទៅតតាំងអីទេមានន័យថាគូក្បាលហ្នឹងវាជ្រេះហើយវាឌីហើយបាទទៅនិយាយរឿងថាចំណុចបែបហ្នឹងប៉ុន្តែបងប្អូនត្រូវដាក់សំណួរចេះវិញនៅពេលបច្ចុប្បន្នបើកាលណាមានគេថាចឹងយើងសួរតែប៉ុណ្្នឹងទៅបានណាចេកគីវងនិងម៉ាឡៃក្រែតតើប្រទេសដែលចិនគ្រប់គ្រងមួយណាជាប្រទេសមហាអំណាចមានសេដ្ឋកិច្ចរីកចម្រើនប្រជាជនទូទៅរយឃើញមួយរវាងប្រទេសដែលជាសម្ព័ន្ធមិត្តចិននិងប្រទេសដែលជាសម្ព័ន្ធមិត្តអាមេរិកបើប្រទេសជាសម្ព័ន្ធមិត្តអាមេរិកបាច់និយាយទេដូចអឺរ៉ុបដូចជប៉ុនដូចជាថៃដូចជាហ្វីលីពីនដូចជាសិង្ហបុរីអាហ្នឹងយើងបាច់និយាយប្រៀបធៀបឥឡូវយើងឲ្យរកប្រទេសដែលស្ថិតនៅក្រោមការត្រួតត្រាឬក៏អាណានិគមរបស់ចិនរកឲ្យបានមួយមើលតើប្រទេសណាដែលវាមិនហិនហោចស្រីលង្កាអាហ្វ្រិកកូរ៉េខាងជើងកម្ពុជាមានតែមនុស្សឈួតទេនឹងមានតែមនុស្សអាត្មានិយមការយកចិនមកការពារលុកជាតិណាធ្វើបាបប្រជាជនដើម្បីខ្លួនឯងមានអំណាចតែប៉ុណ្ណោះដែលណាទៅសែបគប់ជាមួយចិនក្រៅពីនឹងបងប្អូនប្រៀបធៀបគ្នាទៅរកប្រទេសឯបានមួយដែលមានខឿនសេដ្ឋកិច្ចរីកចម្រើនជឿនលឿនជាប្រទេសមហាអំណាចដោយសារសម្ព័ន្ធមិត្តជាមួយចិនរកឲ្យបានឃើញមួយវាអត់មានអញ្ចឹងមិនបើដឹងចឹងឯងកម្ពុជាទៅអញ្ចឹងមានតែជនផ្ដាច់ការមួយគត់ដែលចងដៃចងជើងជាមួយចិនបើមិនមែនជាជនផ្ដាច់ការគេអត់នាំប្រទេសជាតិធ្លាក់ចូលទៅក្នុងរបបហិនហោចលុកជាតិខ្ទេចខ្ទីទេអានឹងជាទស្សនៈរបស់ខ្ញុំដែលខ្ញុំឆ្លើយតបទៅជាប្រិយមិត្តម្នាក់អំបញ្ញមិញថាចិនមិនអាចទេពីព្រោះចិនធ្វើនយោបាយអគុណធម៌ចិនទៅដល់ទីណាបំផ្លាញគេទីនឹងហើយគេស្អប់ទីនឹងមិនដឹងបើអាមេរិកអាចបើជប៉ុនអាចហេតុអីបានថាចឹងពីព្រោះអាមេរិកហើយនឹងជប៉ុនទៅដល់ទីណាគឺវារុងរឿងទៅដល់ទីនឹងមែនទេហើយយើងញែកឲ្យច្បាស់រវាងសង្គ្រាមរវាងប្រទេសសង្គ្រាមរុស្ស៊ីជាមួយនឹងអាមេរិកប្រទេសសេរីប្រទេសលីប៊ីអានឹងប្រទេសសង្គ្រាមអានឹងយើងទុកម្ដុំមែនទេព្រោះអានឹងជាប្រទេសដែលកើតសង្គ្រាមស៊ីវិលប៉ុន្តែយើងមើលឲ្យផ្នែកវិជ្ជមានវិញគូក្បាលយើងមើលទៅលើផ្នែកវិជ្ជមានវិញយើងមើលជប៉ុនយើងមើលអឺរ៉ុបដែលជាសម្ព័ន្ធមិត្តយើងមើលអង់គ្លេសដែលជាសម្ព័ន្ធមិត្តជាមួយអាមេរិកហើយយើងមើលថៃមែនទេហើយយើងមើលហ្វីលីពីនក៏ឡងមកយើងមើលសិង្ហបុរីយើងមើលម៉ាឡេស៊ីយើងមើលប្រទេសនៅលើពិភពលោកហ្នឹងនៃអូស្ត្រាលីយើងមើលកាណាដាយើងមើលញូហ្សេឡង់អាទាំងអស់ដែលជាសម្ព័ន្ធមិត្តរបស់អាមេរិកហ្នឹងតើវាមានលក្ខណៈយ៉ាងដូចបដិជនយើងកុំទៅមើលសេរីលីប៊ីអាហ្នឹងគឺសង្គ្រាមស៊ីវិលផ្ទៃក្នុងប្រទេសទេ
បាទបើប្រទេសពីរនឹងឈប់ហើយចាប់យកអ្នកណាមួយជារឿងរបស់គេយើងអត់ទៅនិយាយរឿងប្រទេសសេរីប្រទេសលីប៊ីប្រទេសអីទេបាទអានឹងគឺជាសម្ដៅទៅលើប្រទេសដែលអត់សង្គ្រាមប្រទេសដែលអត់សង្គ្រាមហើយជាសម្ព័ន្ធមិត្តអាមេរិកនិងប្រទេសដែលអត់សង្គ្រាមជាសម្ព័ន្ធមិត្តរបស់ចិនតើមួយណាវារីកចម្រើនរុងរឿងជាងណាហើយគណៈបកប្រជាជនគេច្រើនតែប្រៀបធៀបអាក្រក់ជាមួយនឹងអាក្រក់បំផុតបើថាយើងអាក្រក់ប៉ុណ្ណឹងបើថាយើងដាច់ដៃមួយថាដាច់ដៃមួយមានអស្ចារ្យគេដាច់ដៃពីរហ៎បើថាយើងដាច់ដៃទាំងពីរថាដាច់ដៃពីរមានអាចារ្យគេដាច់ជើងដៃពីរជើងពីរបើថាយើងដាច់ដៃពីរជើងពីរក៏ថាឯងដាច់ដៃពីរជើងពីរមានអាចារ្យហើយមើលគេអាមួយដាច់ក្បាលប៉ិតមាននិយាយម៉ាត់ផងបើថាសុកខ្មែរសបោអ្នកសុំទានអូសុំទានអីប៉ុណ្ណឹងហ្នឹងហើយមើលទៅអាមេរិកមុនក៏មានដែរនៅបារាំងអញឃើញដែរវាមានមិនអត់ទេគាត់ថា10000មានម្នាក់ប្រទេសពិភពលោកណាអត់គេថាស្រុកខ្មែរគ្រោះថ្នាក់ចរាចរណ៍បុកងប់រាល់ថ្ងៃអេទេវតាឋានលើក៏វាគ្រោះថ្នាក់ចរាចរណ៍ដែរប៉ុន្តែវាតិចគេថាគ្រោះថ្នាក់ចរាចរណ៍ខ្មែរមានអាបរាំងក៏មានដែរគេថាអូស្រុកខ្មែរបាតកម្មបាតកម្មអីមានអាមេរិកក៏បាតកម្មថ្ងៃមុនណាអានឹងគេយកចឹងមកថាអត់ដោះស្រាយទេអានឹងគេហៅថាដោះសារបាទប្រិយមិត្តសូមសំណួរចុងក្រោយឲ្យយើងបញ្ចប់តែម្ដងបាទលោកសំភិរៈសំណងបាទសំភិរៈសវត្ថភាពបាទអបកស្រាយហេតុផលមកកុំគិតតែគេឈួតបាទឬអីយេចំចំចិនជាកុម្មុយនីសម៉ាអខ្វៃខួងនៅអាស៊ីរុស្ស៊ីជាយៈកុម្មុយនីសនៅអឺរ៉ុបបាទមេចៅភ្នែកមួយស្រីអឹមស្រីអឹមកុំស្ដាប់វានិយាយចាំមើលវាធ្វើប្រៃនគរតើមានឋានព្យាបាលជំងឺរោគចិត្តនឹងខួរក្បាលអត់មានទេអានឹងនោះបាទគឺយើងកុំស្ដាប់បើថាបើថានេះយើងកុំចាក់បាទអាទៅបារាំងឃើញតើអ្នកសុំទានណោះថាអីចេះខុសបាទថាមែនមែនអាណារតនៈវិញនិយាយចឹងចប់ហើយតែគេនិយាយអាគណៈបព្វជិជនណាបើគណៈយើងនិយាយថារឿងអ្នកសុំទានគេយកអ្នកសុំទានមកប្រៀបធៀបហ្នឹងហើយបើគេនិយាយរឿងសំរាមគេថតអាសំរាមក្រោមស្ពានណា3 4មកសំរាមអាហ្នឹងគណៈបព្វជិជនគេដោះស្រាយបែបប្រៀបធៀបបាទបើគេយើងដូចខ្ញុំថាយើងថាយើងដាច់ដៃពីរជើងពីរថាដាច់ដៃពីរជើងពីរមានអីអស្ចារ្យប៉ុណ្ណឹងមែនទេអាមើលគេដាច់ក្បាលផងគេចូលចិត្តធ្វើអញ្ចឹងទេបាទខ្មែរអង្គរអាមេរិកទម្លាក់អូអានេះក៏និយាយបាទរឿងប្រវត្តិសាស្ត្រយូរហើយបច្ចុប្បន្នក៏អត់មានក្របបីទៀតទេបាទអាបើនិយាយពីទម្លាក់ក្របបីនឹងនៅស្រុកយួនច្រើនជាងយើងអាមេរិកហើយអាមេរិកធ្វើសង្គ្រាមជាមួយយួនដោយផ្ទាល់រវាងអាមេរិកខាងជើងនិងអាមេរិកខាងត្បូងគឺច្បាំងគ្នាហូរឈាមហ្មងខ្មែរយើងដែលទម្លាក់ក្របែកហៅទទួលឥទ្ធិពលសង្គ្រាមវៀតណាមណែចំហាយសង្គ្រាមវៀតណាមប៉ុន្តែសង្គ្រាមវៀតណាមដែលពិភពលោកល្បីទូទាំងពិភពលោកទៅហានអាមេរិករាប់ពាន់អ្នករាប់រយអ្នកស្លាប់ប្រជាជនវៀតណាមទៅហានយួនរាប់ពាន់រាប់ម៉ឺនអ្នកស្លាប់ហ្នឹងណាបច្ចុប្បន្នហ្នឹងយួនហ្នឹងត្រូវមកអាមេរិកហ្នឹងក្រុមហ៊ុនវិនិយោគទុនធំៗដាក់នៅប្រទេសយួនណាយួនគេមិនដែរនិយាយថាអូអញស្អប់ហ្នឹងពួកអាមេរិកថ្ងៃមុនវាមកគ្រប់គ្រងវៀតណាមខាងត្បូងណែវាពុះប្រទេសអញចែកជាពីរហើយវាបានសម្លាប់កងទ័ពវៀតណាមនិងប្រជាជនវៀតណាមរាប់ម៉ឺនរាប់សែនអ្នកណែដូច្នេះគឺកាលណាយើងហៅអាមេរិកមកគឺដូចហៅក្របបែកយកមកឲ្យសម្លាប់ជនជាតិយួនវាមានតែមនុស្សល្ងីល្ងើអត់បានរៀនសូត្រអីទេដែលអាចនិយាយភាសាចិនបើដូចយួនគេមិនដែរនិយាយចិនទេយួនវាដឹងចិនថាយួនក៏មិនបាតកម្មប្រជាជនក្រោកឈរណាបងប្អូនវាមិនបាតកម្មដេញអាមេរិកទេណាអញ្ចឹងបានខ្ញុំថាចិនទៅដល់ទីណាគេគប់ស្បែកជើងទៅដល់កន្លែងហ្នឹង
ព្រោះវាធ្វើនយោបាយអត់គុណធម៌ហើយប្រទេសចិនគឺជាប្រទេសដែលខ្វះការអប់រំកុម្មុយនីសអត់គោរពសិទ្ធិមនុស្សទេប្រជាជនគឺអាពួកដែលគេល្អល្អគេអត់ចេញទេពួកអាសម្រាមសម្រាមចិនវាមានល្អគេថា1000លានអ្នកហ្នឹងគេថា1000លានអ្នកល្អចុះប៉ុន្តែអាកតុយវាហ្នឹងអាសម្រាមអាសម្រាមសម្រាមហ្នឹងមកខ្មែរចរិតសម្រាមនៅស្រុកចិនហ្នឹងគឺវាមកសម្រាមនៅស្រុកវាឆ្លោះគ្នាវាវាយគ្នាវាជេរគ្នាវាបើកឡានវាអាណាទៅបតៃវាថាដូចសត្វព្រៃចិននៅប្រទេសវាអាពួកអាសម្រាមវាដូចសត្វព្រៃអញ្ចឹងតើវាជះទៅណាហើយអាពួកហ្នឹងវាចូលបានប្រទេសអន់អន់នេះបាទចូលថែបចុះឯងព្រោះស្រុកគេស្អាតអត់ឲ្យសម្រាមចូលទេចូលសិង្ហបុរីបានទេព្រោះស្រុកសិង្ហបុរីស្អាតមានវិន័យសម្រាមចិនចូលបានហើយយកសម្រាមវាចូលវាចូលធំសម្រាមប្រទេសខ្មែរហ្នឹងហ៊ុនសែនធ្វើឲ្យកម្ពុជាខ្លាយជាធំសម្រាមចិនបានចិនវាមកឥឡូវយើងសួរចិននៅបារាំងហើយចិននៅខ្មែរមួយណាច្រើនជាងចិននៅខ្មែរចិននៅថៃមួយណាច្រើនជាងចិននៅថៃវាច្រើនជាងក៏ដែររឿងអីបានចិនវាអត់កលុកថៃភាសាចិនត្រឹមត្រូវចុះចិននៅស្រុកខ្មែរអាសម្រាមចិនសម្រាមហើយមិនក៏មកសម្រាមបើហ៊ុនសែនគាត់មានខួរក្បាលសម្រាមណាគាត់មានខួរក្បាលសម្រាមធ្វើឲ្យប្រទេសខ្លាយទៅជាទីលានសម្រាមដាក់ចិនហើយអាហ្នឹងហើយដែលខ្ញុំសរុបមុននឹងបញ្ចប់ការផ្សាយផ្ទាល់នេះគឺនយមន័យនយមន័យនៃវចនានុក្រមជួនផ្ដាច់ការជួនផ្ដាច់ការគេថាបាក់អាត្រឹមត្រូវអាត្រឹមត្រូវគឺជានាមបាទមានន័យថាអ្នកបម្រើហ៊ុនសែននិងក្រុមបន្លំណាទី2គឺនៃអារៀនសោតអារៀនសោតគឺអ្នកអូសមនុស្សយកទៅវាយចោលនៅរបបប៉ុលពតរបបប៉ុលពតគេយកមនុស្សទៅវាយចោលមិនគេហៅទៅរៀនសូត្រអាត្រឹមត្រូវហ្នឹងហើយនៅអ្នករៀនសូត្រហើយនេះអសន្តិភាពអសន្តិភាពគឺជាអ្នកគម្រាមនិងចាប់គេដាក់គុកនៅរបបហ៊ុនសែនព្រោះនៅរបបហ៊ុនសែនបើកណានិយាយថាសន្តិភាពដឹងថាគម្រាមមិនចាប់ដាក់គុកជំនាន់ថាប៉ុតបើកណានិយាយថាយកទៅរៀនសូត្រអាហ្នឹងនឹងយកទៅវាយចោលហើយមួយទៀតអាហ្នឹងជានាមបាទអាត្រឹមត្រូវគឺជានាមអារៀនសូត្រគឺជានាមបាទអសន្តិភាពគឺជានាមដល់មួយទៀតគឺជាកិរិយាសព្ទគឺអភិវឌ្ឍអភិវឌ្ឍគឺជាកិរិយាសព្ទមានន័យថាបំផ្លាញលុបបឹងលុបសមុទ្រកាប់ព្រៃឈើបូមរ៉ែលុបជាតិណាមិនរឿងសាស្ត្រសុភ័ក្រអាហ្នឹងហើយឥឡូវសាស្ត្រសុភ័ក្រយើងមើលអាហ្នឹងទាំងអស់គ្នាទៅអញ្ចឹងហើយបានទីខ្ញុំថាបើហ៊ុនសែនគាត់អត់មានខួរក្បាលសម្រាមរឿងអីដែលគាត់យកសម្រាមបងប្អូនខ្ញុំនិយាយតែនេះមកតិចចំណុចនេះសំខាន់មុននឹងបញ្ចប់សម្រាមពិតប្រកបគឺស្ថិតនៅក្នុងខួរក្បាលរបស់មនុស្សមិនមែនស្ថិតនៅលើដៃទេបើខួរក្បាលមនុស្សស្អាតណាស់បងរីគានឹងហាសកួរសម្រាមវាអត់មានទេប៉ុន្តែបើខួរក្បាលមនុស្សវាអត់ស្អាតអានឹងសម្រាមវាមានខ្ញុំឧទាហរណ៍មួយរឿងទៅលេងបុណ្យអំទូកសម្រាមពិតប្រកបវាអត់ស្ថិតនៅលើដៃរបស់មនុស្សឯងវាដោយសារតែប្រជាជនរបស់យើងខ្វះការអប់រំអត់យល់អំពីតម្លៃនៃអនាម័យនិងដោយសារតែប្រព័ន្ធអប់រំទូទាំងប្រទេសធ្វើឲ្យមនុស្សនឹងបោះចោលសម្រាមតប្រេតប្រដាស់ដូចជាការបោះចោលសម្រាមគឺមិនមែនធ្វើតែពេលមកផ្សារទំនើបទេគេអប់រំតាំងពីនៅទីផ្សារនៅយើងផ្សារនៅស្រុកខ្មែរនេះកន្លែងលក់កន្លែងសិទ្ធិភពហ្នឹងអញ្ចឹងធ្វើឲ្យមនុស្ស
ឃើញអាបរិស្ថានហ្នឹងផ្ទះរបស់មនុស្សក៏មានសម្រាមតាមផ្លូវសាធារណៈក៏មានសម្រាមបើយើងអប់រំស្អាតតាំងពីសាលាមត្តេយ្យតាំងពីទីផ្សារតូចតាចក៏ដោយសន្តិសុខផ្សារសន្តិហ្នឹងរបៀបចោលសម្រាមរបៀបអីហ្នឹងធ្វើឲ្យមនុស្សទាំងអ្នកលក់ទាំងអ្នកទិញហ្នឹងបង្រៀនម្ដងបន្តិចបន្តិចណាអានឹងគឺធ្វើឲ្យខួរក្បាលមនុស្សស្អាតបាទណាហើយបើសិនជាខួរក្បាលមនុស្សអត់មានភាពអនាម័យទោះជាមានធុងសម្រាមមកលៀន1000លានធុងសម្រាមច្រើនជាងមនុស្សក៏ដោយនៅក្រុងភ្នំពេញក៏សម្រាមវាអត់ធ្លាក់ចូលទៅក្នុងធុងដែរព្រោះសម្រាមវានៅក្នុងខួរក្បាលសម្រាមវានឹងធ្លាក់ទៅលើផ្លូវឥឡូវឧទាហរណ៍ថាបើមនុស្សនៅក្នុងប្រទេសកម្ពុជាទាំងមូលភាគច្រើនដែលទៅលេងបនអំទូកនេះណាគឺគាត់ស្រឡាញ់ភាពអនាម័យមិនបោះចោលសម្រាមផ្ដេសផ្ដាសបើគាត់មិនបោះមនុស្សទៅមួយលានអ្នកបើមនុស្ស90%អត់បោះចោលសម្រាមសុកចិត្តដាក់ក្នុងកប៉ៅសុកចិត្តកាន់រធុងសម្រាមតើវាបានសម្រាមពីណាមកអញ្ចឹងបានតែខ្ញុំថាសម្រាមពិតប្រាកដណាគឺវាស្ថិតនៅក្នុងខួរក្បាលមនុស្សអញ្ចឹងបានថានៅក្នុងប្រទេសកម្ពុជាដែលហៅថាសម្រាមចិនពិតប្រាកដវាដោយសារតែមេដឹកនាំមានខួរក្បាលសម្រាមបើមេដឹកនាំអត់ខួរក្បាលសម្រាមមិនយកសម្រាមចិនមិនពុះទឹកដីមិនលក់សមុទ្រឲ្យទៅបរទេសទេបាទអញ្ចឹងសូមអរគុណប្រិយមិត្តយើងបញ្ចប់ទៅការផ្សាយផ្ទាល់ទៅក្រុមនឹងចុះធីតាហ៊ីហ៊ីអស់ហើយហើយអក្សរថៃនិងប្រិយមិត្តជាច្រើនរូបរទេសទៀតសេងសម្បូរបាទសូមអរគុណប្រិយមិត្តដែលបានតាមដានទស្សនាការផ្សាយផ្ទាល់នេះតាំងពីដើមរហូតដល់ចប់ប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតវីដេអូសូនារ៉ាទៅដល់ទីណាការផ្លាស់ប្ដូរផ្នែកគំនិតទៅដល់ទីនោះការផ្លាស់ប្ដូរផ្នែកគំនិតទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់វីដេអូសូនារ៉ាកើនបញ្ញាស្ដាប់ខឹមវាសនាកើតខួរក្បាលនេះស្ដាប់ហ៊ុនសែនកើតរោគចិត្តប្រិយមិត្តយើងជួបគ្នាសារជាថ្មីម្ដងទៀតតាមពេលវេលានិងម៉ោងដដែលតែសូមបញ្ជាក់ប្រិយមិត្តប្រាប់តតគ្នាថានៅថ្ងៃស្អែកនៅថ្ងៃច័ន្ទនិងថ្ងៃអង្គារគ្មានការផ្សាយផ្ទាល់ទេដោយសារតែខ្ញុំជាប់ទៅរៀនសូមអរគុណសូមជម្រាបលារាត្រីសួស្តី